កណ្ដាលថ្វាយអង្គមលោកម្ចាស់គ្រូបទនិមន្តចាស់គ្រូទៀតចឹងមស្ការចូលរៀនដោយតទៅរិទ្ធិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត្តមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយជាងថ្ងៃនេះគឺថ្ងៃច័ន្ទថ្ងៃ14រោចខែស្រាប់ឆ្នាំរោងចសាព្រះសករាជ2568ត្រូវនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024 យើងតសប្តាហ៍ទី18យើងរៀនហើយ17សប្តាហ៍ចឹងជ័យញាតិញោមលោកមេរៀនណាញោមដែលមានឈ្មោះចេញវិចិត្រញោមចេញវិចិត្រតាមាសការលោកម្ចាស់គ្រូតាបិតក៏ថាអត់បានចូលឆ្លើយទេថ្ងៃហ្នឹងក៏ឲ្យកណាឆ្លើយជំនួសចឹងកណាសូមឆ្លើយសំណួរទី1អីជំនួសលោកតាចិត្តដឹងត្រូវខុសឲ្យលោកម្ចាស់កណាចេះតែឆ្លើយអីមហាវិបាក8ទទួលអារម្មណ៍ក្នុងកាល3គឺកណាសូមឆ្លើយមហាវិបាក8ទទួលអារម្មណ៍ក្នុងកាលអតីតខណៈធ្វើភវង្គចតិបដិសន្ធិគឺមានអារម្មណ៍អតីតជាអារម្មណ៍ហើយនឹងមហាវិបាក8នឹងទទួលអារម្មណ៍អីបច្ចុប្បន្ននិងអនាគតដោយអំណាចអីនៃជីវ័នកាមហាវិបាក8ធ្វើតតាលំបណកិច្ចដឹងអារម្មណ៍អនាគតនឹងសំដៅយកកតាដែលតោងយកអារម្មណ៍តពីជីវ័នបើជីវ័នគិតដល់រឿងអនាគតតតាក៏តោងយកអារម្មណ៍ជាអនាគតនោះខណៈអីជីវ័នតោងយកអារម្មណ៍បច្ចុប្បន្នតតាក៏តោងយកអារម្មណ៍បច្ចុប្បន្ននោះដែរកណាសូមអរគុណលោកចាស់គ្រូបាទញ៉ាំប៉ុណ្ណាគណៈធិនសូមនមស្ការលោកម្ចាស់គ្រូសូមគោរពធម្មមិត្តធម្មញ្ញាណខ្ញុំគណៈសូមឆ្លើយសំណួរទី2ហេតុអ្វីបានជាវិញ្ញាណណញ្ញាយតនៈកុសលអវិកុសលនិងវិបាកទទួលអារម្មណ៍មួយហើយវិញ្ញាណណញ្ញាយតនៈកុសលរចិតមួយនិងវិបាកចិត្តមួយទទួលអាការសានណញ្ញាយតនៈជាកុសលតែជាអារម្មណ៍ដែលជាអារម្មណ៍តែមួយគឺអតីតតែម្យ៉ាងទេហើយណាតាញោមព្រំលែនញោមព្រំលែនចូលអានញោមព្រំលែនរាហ្វាយគុំលោកចាស់គ្រូណាទៅមកដល់ណាយឺតតិចអើចើញឆ្នៃសំណួរ
ហេតុអ្វីនៃវសញ្ញានៃសញ្ញាយតនៈកិរិយាទទួលអារម្មណ៍ពីរត្រង់ហេតុអ្វីទួលអារម្មណ៍ពីរនេះក្នុងគណៈដូចជាចាប់អត់ទាន់បានគ្រូប៉ុណ្ណាក្នុងគណៈចាំបានថានៃវសញ្ញានៃសញ្ញាយតនៈកិរិយានេះមានអារម្មណ៍ពីរគឺអកិញ្ចញ្ញាយតនៈកុសលមួយនិងអកិញ្ចញ្ញាយតនៈកិរិយាជាតីតៈមួយគឺណាចាំបានប៉ុណ្ណឹងលោកចាគ្រូតាញោមខេខនទេគណៈសូមនមស្ការលោកម្ចាស់និងនមស្ការលោកម្ចាស់គ្រប់គ្រប់ព្រះអង្គនិងជម្រាបសួរបងប្អូនទាំងអស់សូមអរគុណគណៈសូមអរគុណឆ្លើយនៅទុតិយឈានមានបញ្ញត្តិតើទុតិយឈានមានបញ្ញត្តិជាអារម្មណ៍ប៉ុន្មានអ្វីខ្លះទុតិយឈានមានបញ្ញត្តិជាអារម្មណ៍មាន14គឺកសិណ10អានាបាណបញ្ញត្តិ1បញ្ញាមនីបសัทធបញ្ញត្តិ1ទុខេតសតបញ្ញត្តិ1សុខេតសតបញ្ញត្តិ1សូមអរគុណលោកម្ចាស់គ្រូបាទនាងតូចណាណាខ្ញុំក្រាបថ្វាយបង្គំលោកម្ចាស់គ្រូនិងជំរាបសួរធម្មញាតិទាំងអស់ទីគោរពខ្ញុំសូមឆ្លើយសំណួរទី5តើបញ្ញត្តិអារម្មណ៍ប៉ុន្មានអាចចម្រើនដល់បញ្ចមឈានអ្វីខ្លះបញ្ញត្តិអារម្មណ៍មាន12ដែលអាចចម្រើនដល់បញ្ញចមឈានបានមានមានកសិណបញ្ញត្តិ10អានាបាណបញ្ញត្តិ1និងមជ្ឈត្តសតបញ្ញត្តិ1លោកចាស់ញោមសូលីដាគណៈសូមឱកាសមនស្ការលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រប់អង្គដល់សេចក្តីគ្រប់ជាទៀងទានសូមគោរពជំរាបសួរលោកគ្រូនិងបងប្អូនតាមញាតិទាំងអស់ដល់សេចក្តីគ្រប់រាប់អានសំណួរទី6ហេតុអ្វីអរូបឈានទី3ចាស់គ្រូមិនអាចមិនអរុគមិនចាស់គ្រូឃ្លាទៅនឹងដូចអត់សអូវីយយល់ទីសួរទី6ចាស់គ្រូគណៈលោកម្ចាស់គ្រូសំកមាទោសខ្លាចមានសម្លេងខានចូលលោកម្ចាស់គ្រូគណៈសំបន្តឆ្លើយអសំណួរលោកម្ចាស់គ្រូទី6ហេតុអ្វីអរូបឈាមទី3មិនអាចមានអរូបឈាមទី2ជាអារម្មណ៍ចម្លើយអរូបឈាមទី3មិនអាចមានអរូបឈាមទី2ជាអារម្មណ៍ព្រោះលោកឃើញទោសនៅក្នុងអរូបឈាមទី2ដែលមានអរូបឈាមទី1ជាសត្រូវដល់ចិត្តហើយក៏មានសិការៈដល់សភិវៈមិនមាននៃរូបអរូបកុសលក៏មានទោសនៃចិត្តដួងទី1ដល់បបរិកម្មថាមិនមានមិនមានតទេគណៈសូមអរគុណទីន
ចាំហ្នឹងហើយអញ្ចឹងទីក្រុងខ្លាយបានល្អហើយគ្រប់គ្នាហ្នឹងហើយកៅទីហោយ៉ាងសំណួរទី1ដល់ទី3ជាសំណួរហើយនឹងសំណួរទី6ជាសំណួរដែលត្រូវពន្យល់ទី4និងទី5ជាសំណួរសរសេរចម្លងមកបានហើយអញ្ចឹងនៅក្នុងសំណួរទី1ដែលសួរតទៅទៅនឹងមហាវិបាកទទួលអារម្មណ៍ក្នុងកាល3ចង់ព្រិចសំណួរទៀតណាទទួលការមអារម្មណ៍ក្នុងកាល3អញ្ចឹងដែលថាការមអារម្មណ៍ហ្នឹងយើងស្គាល់អង្គធម៌ហើយលើកតទៅនឹងចិត្តនៃការចិត្ត54ចេតសិក52រូប28អាត្មាលើករូបារម្មណ៍1រូបារម្មណ៍គឺនៅក្នុងដែលជាការមអារម្មណ៍ហ្នឹងឯងរូបលែងហិនរស់អីញោមលើកមួយណាក៏បានដែរចូលនៅក្នុងការមអារម្មណ៍ទាំងអស់ព្រហ្មកតារម្មណ៍លោកតារារម្មណ៍អត់មានរូបសម្លេងហិនរស់ទេអាត្មាឧទាហរណ៍ដូចមរណាសន្នយវ័នទទួលរូបារម្មណ៍ជាព្រះពុទ្ធរូបពុទ្ធនឹងលើដែលសោធមួយជាព្រះពុទ្ធរូបរូបនឹងគឺរូបពុទ្ធហ្នឹងហើយរូបនឹងគឺជាអតីតអវិជ្ជៈមុនស្លាប់ហ្នឹងដែលយើងទទួលហ្នឹងតតិលម្បណៈដែលជាវិបាកហ្នឹងហើយទទួលរូបារម្មណ៍ហ្នឹងឬក៏តួមហាកុសលចិត្តដែលកំពុងទទួលអានឹងនិយាយមកឃ្លាដែលថាមួយបើយើងចង់បញ្ជាក់កាមារម្មណ៍គឺទទួលរូបារម្មណ៍នឹងឯងដែលតតិលម្បណៈទទួលរូបារម្មណ៍នឹងដែលបានកន្លងទៅក្នុងទ្វារនឹងក៏បានឬក៏យើងចង់លើកកិច្ចដតីដែលជាបដិសន្ធិបវៀងចតិដែលញាតិញោមឃើញហូមវើកញោមធ្វើនឹងអាចលើកបដិសន្ធិបវៀងចតិដែលទទួលរូបារម្មណ៍មុនពេលចតិនឹងក៏បានដែរណាចឹងអាត្មាថែមទៅឲ្យលោកញាតិញោមអាចនឹងសួរថាកណ្ដាលនឹងកណាសេខឬត្រៃចឹងបដិសន្ធិបវៀងចតិសន្តតិនឹងណាដែលទទួលអារម្មណ៍ក្នុងមរណាសន្នយវ័ននឹងចឹងទៅជាប់នៅក្នុងអារម្មណ៍រូបពុទ្ធមុននឹងចតិមកមកកើតមកជាមនុស្សនឹងមកនេះចឹងក៏មានអារម្មណ៍នឹងចឹងបដិសន្ធិបវៀងចតិក្នុងមហាវិបាកដែលយើងបដិសន្ធិជាមនុស្សនឹងទទួលពិភពមុនអតីតដែលជាកាមារម្មណ៍នឹងហ្នឹងហើយឬក៏តតិក្នុងបច្ចុប្បន្ននឹងដែលទទួលអារម្មណ៍កន្លងទៅហើយណានឹងមកវគ្គឬក៏ភ្ជាប់ជាមួយមហាកុសលមកលើកភ្ជាប់ជាមួយមហាកុសលគឺកំពុងទទួលរូបដោយញោមវិគីឆ្លាយមិនអញ្ចឹងនឹងទទួលរូបជាបច្ចុប្បន្នឬក៏គិតទៅអនាគតតតិដែលជាមហាវិបាកនឹងនេះផ្លេចកាលមួយផ្លេចអតីតកាលរូបរូបតាអតីត
តែតាឬជាបច្ចុប្បន្នដាក់នឹងវិញទៅហើយនឹងឬអនាគតមកឬឆន្ទៈអានឹងមួយឬមួយហ្នឹងហើយអញ្ចឹងផ្សេងគ្នាទាំងអស់ហ្នឹងណារូបជាអតីតដែលកន្លងទៅហើយបច្ចុប្បន្នឬក៏មហាកសលគិតទៅដល់រូបដែលនឹងមានក្នុងអនាគតដូច្នេះតទាដែលជាមហាវិបាកហ្នឹងក៏ទទួលអារម្មណ៍នោះអារម្មណ៍ដែលបន្តអំពីជីវ័នហ្នឹងអញ្ចឹងជីវ័នមានអារម្មណ៍អតីតតទាអតីតបច្ចុប្បន្នបច្ចុប្បន្នអនាគតតទាក៏អនាគតនឹងបានបញ្យលវិសัพតាមុនតាមមេរៀនណាណាហើយយកសាច់រឿងហ្នឹងមកបញ្យលដដែលទេទី2ហេតុអីបានជាកុសលអណាវិញ្ញាណចាយណកុសលនឹងវិបាកទទួលបានអារម្មណ៍តែមួយគឺដោយសារងាយងាយដោយសារចិត្តលោកជាបតិជននិងជាសិក្ខាបុគ្គលទៅមិនអាចមានកិរិយាមកជាអារម្មណ៍បានហ្នឹងហើយតើឲ្យទទួលកិរិយាមិនបានបើលោកជាបតិជនមិនអាចទេឬក៏ជាប្រសិក្ខាបុគ្គលក៏មិនអាចទទួលកិរិយាជាអារម្មណ៍បានដែរបានទេអញ្ចឹងបានតែមួយទី3តកតងនឹងចំណាយកិរិយាទទួលបានដល់ទៅ2ពីព្រោះលោកជាព្រះអរហន្តទើបអាចទទួលបានទាំងកុសលដែលលោកធ្លាប់មានពីមុនមកមិនមែនមានក្នុងបច្ចុប្បន្ននឹងទេមានដែលលោកធ្លាប់បានការដែលនៅជាបុត្រជននិងកិរិយាដែលជាចិត្តរបស់លោកដែលលោកបានសម្រេចជាព្រះអរហន្តហើយនេះអញ្ចឹងលោកក៏ទទួលចិត្តលោកដែលជាព្រះអរហន្តនឹងបានមូលហេតុនឹងឯងគឺបានចិត្តនឹងបានទទួលអារម្មណ៍ដល់ទៅ2ហើយញាតិញោមខ្លះទៅសេតាមសភៅចម្លងមកវិញពីនឹងរៀបរាប់ហ្នឹងហើយពីនឹងដោយសារសេតាមសភៅមកទាំងស្រុងសង្សឺមូលហេតុដែលបានមួយបានពីរញោមបច្ចៈអត់មានបច្ចៈអីទេទៅសេតាមសភៅមកទាំងស្រុងទី4ណែសំណួរទី4អារម្មណ៍14ហ្នឹងទុតិយឈានអារម្មណ៍14គឺអាបាទអសកសិណនឹងលុបទៅណាកសិណ10អាណាបាណបញ្ញត្តិ1ពយមនេបសុគតសត្វបញ្ញត្តិទុគតសុគតហើយបញ្ញត្តិ12អឺសម្រាប់បញ្ញាឈានមាន12កសិណ10អាណាបាមជ្ឈតបញ្ញត្តិហើយចំណែកអរូបបឈានទី3มันអាចអរូបឈានទី3ហ្នឹងហើយទី3มันអាចមានទី2ជាអារម្មណ៍ពីព្រោះអរូបឈានទី3ហ្នឹងមានបញ្ញត្តិជាអារម្មណ៍តែมันអាចមាននាមធម៌ខ្លួនឯងឬក៏បរមត្ថដតីពីព្រោះចិត្តដួងទី2ហ្នឹងជានាមធម៌ផងជាបរមត្ថធម៌ផងដែលអរូបឈានទី3ហ្នឹងมันអាចដឹងបានព្រោះវាមានតែបញ្ញត្តិយើងបញ្ជាក់ថាមានបញ្ញត្តិជាអេកន្តៈទៀតក៏បានដែរហ្នឹងហើយប៉ណ្ណេះយើងស្ដាប់បានហើយមានបញ្ញត្តិហ្នឹងតោះប៉ណ្ណឹងចាប់មកស្កាមចាស់គ្រូអត់លឺទៀនអត់លឺសលេង
លើតាលោកគ្រូចាំលើច្បាស់តាលោកគ្រូលើច្បាស់ទេលោកគ្រូខាងលោកគ្រូឯណាតាមឡាយលើអត់តាមឡាយនឹងអ្នកមើលឡាយអត់ទាំងអ្នកមើលឡាយលើតាអ្នកមើលផងឡាយអាត្មាចូលស្ដាប់លើអូចឹងញញុំតានបានណា homework បាក់អីទេណាគណៈលោកម្ចាស់គ្រូបកស្រាយមកដល់ទៅពេលគណៈធ្វើសំណួរស្ដាប់ពីយប់មកដល់ផឹកមកផឹកពេលល្មមធ្វើចាញ់ហើយនេះតែខុសគេលោកម្ចាស់គ្រូស្ដាប់ខុសគេលោកម្ចាស់គ្រូស្ដាប់ឡើងមួយថ្ងៃថ្ងៃមុនស្ដាប់នោះស្ដាប់ហើយតែពេលលោកម្ចាស់គ្រូធ្វើមកឡើងស្រួលខ្ញុំអត់បានត្រៃតែពីសំណួរលោកម្ចាស់គ្រូណែត្រូវជាងគេដែលมันអាចខុសអាទី4និងអាទី5ណាត្រូវជាងគេលោកម្ចាស់គ្រូត្រូវជាងគេរបស់យើងតាមពន្ធអ៊ីកាយកខាងពន្ធអ៊ីណែងចាស់គ្រូកណាសុំសួរអាសំណួរទី1បន្តិចចង់សំណួរទី1ហ្នឹងយើងនិយាយតពីតតាតាមមុខហ្នឹងចាស់គ្រូទី3តាអាត្មាដាក់រិសន្ធិវាំងចតិតាប៉ុន្តែកន្លែងហ្នឹងចាស់គ្រូបញ្ជាក់ថាតតាលំពណៈជាវិបាកទទួលអារម្មណ៍នោះអូអាត្មាបញ្ជាក់ខាងលើនិយាយពី clear មួយទៀតហ្នឹងអាត្មានិយាយឬមហាកុសលនេះគឺបញ្ជាក់ទៅលើតតាមួយតែយើងនិយាយបានទាំង3ទៅបង្កាន់ថាយើងនិយាយអារម្មណ៍3នោះតើយើងនិយាយរឿងមុនស្លាក់អានវាត្រូវសាច់រឿងកណាបើយើងអានកណាមើលទៅអីដូចលោកម្ចាស់បញ្ជាក់ថាអាមុនស្លាប់ហ្នឹងអីធ្វើកិច្ច3ហ្នឹងតតាលំពណៈដែលជាវិបាកទទួលអារម្មណ៍នោះដែរកន្លែងហ្នឹងកណាដូចអត់សូវយល់កន្លែងហ្នឹងលោកម្ចាស់គ្រូអាត្មាលើកលើកអតីតៈទេខាងក្រោមអាមហាកុសលនេះបានលើកអតីតៈបច្ចុប្បន្នអនាគតមកលើកជា2បែបអញ្ចឹងញ៉ោខាងលើកណាតែមួយក្រោបឋានទៀតបាននៅសាលកតុយកតុយចាស់ក្រោមមើលដល់ចូលយកកណាគិតថាចេះកណាអីគណៈចតិបដិសន្ធិហ្នឹងអីអីតោងយកអារម្មណ៍ចាស់ដែលជាអតីតៈអញ្ចឹងចាស់គ្រូកន្លែងហ្នឹងគណៈគិតថាអញ្ចឹងបាទព្រោះបដិសន្ធិប្រវេងចតិមានអារម្មណ៍ជាបច្ចុប្បន្នណាវាអតីតៈហ្នឹងអញ្ចឹងវាយើងលើកាល3វាមិនត្រូវណាតែនេះកណាមើលសំណួរម្ចាស់គ្រូទៅកណាយល់ថាម្ចាស់គ្រូចង់បញ្ជាក់ថាតតាហ្នឹងវាតោងយកអារម្មណ៍អតីតៈដែរអញ្ចឹងម្ចាស់គ្រូកន្លែងនេះតោងយកអារម្មណ៍ដែលមុនស្លាប់ហ្នឹងម្ចាស់គ្រូត្រូវកន្លែងហ្នឹងកណាមើលឃើញថាយល់ថាអញ្ចឹងត្រូវហើយ
ពីព្រោះណាវិថីស្លាប់យើងមិនមានតាទៀងមកគណៈដែរតាវិថីមានតាទៀគងណៈមានរូបពុទ្ធហ្នឹងតាទៀកើតឡើងមុនចុតិនឹងមានបានតែណែតោះប៉ុណ្ណឹងគណៈអបគមចាក្រុមយកនេះហើយមុននឹងតចូលមេរៀនសូមប្រកាសដំណឹងបន្តិចថ្ងៃញាតិញោមដែលចូលថ្នាក់ចិត្តសឹកក៏ដឹងហើយតែនេះគ្រាន់តែផ្ដាល់សម្រាប់ញាតិញោមថ្នាក់គ្រប់នឹងផ្ដាល់ព័ត៌មានគ្រប់ថ្នាក់ទាំងអស់ឲ្យដឹងគ្រប់ថ្នាក់ថ្ងៃសម្រាប់ត្រីមាសនៅសល់12ថ្ងៃទៀតប៉ុន្តែអាត្មាប្រាប់មុនដោយសារកញ្ញាញាតិញោមមានកម្រោងកណាតន័យហ្នឹងហើយចង់ចូលរួមអាចលុបកម្រងនឹងចេញអាចមកចូលរួមបានហ្នឹងហើយថ្ងៃសៅរ៍ទី14ខែនោះឯងហើយអាត្មានឹងទៅដល់កន្លែងទីតាំងដែលញោមមលិកាធ្លាប់ផ្ដល់ឲ្យហ្នឹងនៅចិត្តបាទមហាត្រីណាអាត្មានឹងទៅដល់នឹងម៉ោង9សម្រាប់សាកាឆាទូទៅមួយញាតិញោមផ្សេងៗដែលគាត់មានចម្ងល់រឿងជីវិតអីអាចសាកសួរបានហើយបើញាតិញោមចង់ទៅបានមុនដើម្បីរាប់អានគ្នាស្គាល់គ្នាទៅបានមុនម៉ោង2ម៉ោង3ម៉ោងអីទៅបានស្គាល់គ្នាសាកាឆាជាមួយគ្នានឹងគ្នាបានគោលដៅកម្មវិធីនេះដើម្បីជួបជុំសន្ទនាចែកលែកចំណេះដឹងនិងដើម្បីហើយញាតិញោមក៏ដូចជាអាត្មានឹងបានស្គាល់កូនសិស្សផងញាតិញោមបានរាប់អានគ្នាផងប៉ុណ្ណឹងទេប៉ុណ្ណឹងកម្មវិធីដូចបានរៀបរាប់អាត្មានឹងផ្ញើក្នុងក្រុមមួយទៀតហើយញោមដែលចុះឈ្មោះទៅប្រាប់ផងថាទៅអាចទៅចូលរួមពេលព្រឹកបានអញ្ចឹងបញ្ជាក់ទៅដើម្បីញោមមាលិកាគាត់ហ្នឹងហើយរៀបចំម្ហូបអាហារអីខ្លះតែអាចទទួលបានអញ្ចឹងណាចាំជួយទៅសេក្នុងក្រុមផងញោមមាលិកាក៏កាត់ឈ្មោះណាញោមណាយើងមានទៅអត់កណាចុះឈ្មោះរួចហើយគុណចាមានកូនណាទៅតាមចាស់គ្រូទៀតមានច្រើនមានច្រើនអត់តែកណាជាប់សាលាកផតបាត់ហើយចាស់គ្រូហើយនឹងកណាអត់ដល់បានចុះឈ្មោះផងលោកចាស់គ្រូស្មន្តសិស្សចាស់ទៅវិញតដែលទៅតែដដែលទៅមិនខាន់ថាចុះឲ្យគេដឹងហ្នឹងហើយកណាជាប់មហាសង្ឃកផតងងសៅសូត្រមន្តកណ្ដាលថ្ងៃអាទិត្យបានរាប់បាត់អត់អីដែរគុណចាស់អឺតោះនឹងប៉ុណ្ណឹងឯងណាចាំផ្លេចជួយទៅសេផងណាដើម្បីគាត់ស្រង់បញ្ជីខ្ញុំមកលកាតោះឥឡូវយើងបន្តមេរៀនរបស់យើងគឺមិនសាសប្តាហ៍មុនយើងចូលមកដល់លេខ5ណាញោមវិសានត្រមតមហិយល់ចាប់អស់ហើយញោមកន្លែងហ្នឹងចាំហើយឥឡូវចូលលេខ6
ន័យ6គឺអគ្គមគ្គផលលុចិតេបัญចអារម្មណ៍ទាំងអស់វាអរហត្តមគ្គអរហត្តផលមាន5ណាបัญចៈ5ដែលជាចិត្ត5ដួងអញ្ចឹងចិត្តអារម្មណ៍ទាំងអស់គឺបានដឹងបានទាំងអស់វាលែងតែហ្នឹងហើយមគ្គនិងផលតែប៉ុណ្ណឹងអគ្គមគ្គគឺជាចិត្តកំពូលហ្នឹងហើយចិត្តដែលកំពូលជាងគេគឺអរហត្តមគ្គអរហត្តផលហ្នឹងហើយជាចិត្តកំពូលនៅក្នុងលោកុត្តរៈអញ្ចឹងយកលោកមិនដាក់ចិត្តដតីទេព្រោះនៅក្នុងមគ្គហើយនិងផលហ្នឹងវាមានមគ្គ4ផល4អញ្ចឹងលោកដាក់ពាក្យអគ្គពីមុខហ្នឹងគឺចង់បញ្ជាក់ថាយកតែចិត្តកំពូលពីរដួងទេព្រោះមគ្គនិងផលហ្នឹងបើសិនជាអត់បញ្ជាក់ពាក្យអគ្គហ្នឹងយើងនឹងអាចថាមគ្គ4ឬក៏ផល4ហ្នឹងអញ្ចឹងបើយើងបកនៅពាក្យខ្មែរហ្នឹងយើងនឹងអាចច្រឡំអគ្គមគ្គហ្នឹងស្អីគេអញ្ចឹងគឺជាចិត្តកំពូលនៅក្នុងលោកុត្តរៈកំពូលហ្នឹងមានតែ2ហ្នឹងឯងអរហត្តមគ្គនិងអរហត្តផលយ៉ាងមាន5ដួងគឺមហាកុសលញាណសម្បយុត4កុសលភញ្ញា1ណាមានអារម្មណ៍6ហើយនឹងកាល3បញ្ញត្តិផងនិងលោកុត្តរៈបានទៀតហ្នឹងហើយ5ដួងនេះគឺទទួលណាស្ទើរតែទាំងអស់ចិត្តទាំងអស់នៅខ្វះតិចខ្វះតែ2ទៀតខ្វះតែអរហត្តមគ្គនិងអរហត្តផលហ្នឹងហើយអញ្ចឹងលោកសម្រេចត្រឹមព្រះអនាគារាប់ពុទ្ធជននិងព្រះអនាគាអញ្ចឹងឧទាហរណ៍ពុទ្ធបើសម្រាប់ពុទ្ធជនលោកទទួលបានអារម្មណ៍6កាល3បញ្ញត្តិប៉ុន្តែมันអាចទទួលលោកុត្តរៈជាអារម្មណ៍សម្រាប់សោតាសកតិអនាគាក្នុងបច្ចវេគណៈញាណរបស់លោកមហាកុសលញាណសម្បយុត4ដួងកុសលភញ្ញា1លោកអាចទទួលណាបានអារម្មណ៍6កាល3បញ្ញត្តិហើយអាចទទួលលោកុត្តរៈជាអារម្មណ៍ផងលោកុត្តរៈនឹងមានរាងព្រះអង្គសត្តាអាចមានសត្តាសកតិអាចមានសត្តានិងសកតិអនាគាអាចមានសត្តាសកតិនិងអនាគាខ្លួនឯងជាអារម្មណ៍ណាអញ្ចឹងអនាគានឹងដឹងបានច្រើនជាងសត្តានិងសកតិនឹងហើយសម្រាប់កុសលភញ្ញា1ហ្នឹងក៏សម្រាប់លោកដឹងនឹងដឹងចិត្តអ្នកដតីហថាបរចិត្តវិជ្ជាណាចឹងលោកបានប្រាជ្ញាចិត្តវិជ្ជាក៏លោកអាចដឹងក្នុងចិត្តរបស់អ្នកដតីបានតែក្នុងកម្រិតរបស់ខ្លួនដដែលហ្នឹងហើយក្នុងកម្រិតដែលខ្លួនឯងមានទេអត់អាចទៅដឹងពុទ្ធជនទៅដឹងព្រះរហន្តនៃអត់ទេហ្នឹងហើយសត្តាក៏ដឹងសត្តាឬពុទ្ធជនទៅហើយដឹងអារម្មណ៍6នេះមហាកុសលដឹងអារម្មណ៍6ជាប្រកដីហ្នឹងដោយគណៈយើងស្ដាប់ធម៌ហ្នឹងក៏មានអារម្មណ៍6ហ្នឹងជាប្រកដីហ្នឹងណាហ្នឹងងាយយល់ទៅយើងរៀនមហាកុសល4ដួងហ្នឹងសិក្សាពីមហាកុសលមានអារម្មណ៍6
នឹងឲ្យមានរូបពុទ្ធមកជាអារម្មណ៍ជ្រះថ្លានឹងគុណព្រះអង្គទៅសំឡេងធម៌ស្ដាប់ធម៌ហើយជ្រះថ្លាក្នុងសំឡេងធម៌ដែលព្រះអង្គទ្រង់ដែលធម្មកថាសំដែងអ៊ីចឹងទៅហ្នឹងហើយក្លិនទឹកអបបូជាព្រះអង្គចង់បូជាក្លិនក្រអូបនឹងចង់ថ្វាយព្រះអង្គបូជាព្រះអង្គទៅរសបានរសឆ្ងាញ់ចង់ប្រគេនលោកទៅហ្នឹងហើយផលតពៈអ៊ីចឹងណាបានធ្លាប់ពយល់មកហ្នឹងគឺគិតដោយវៃឆ្លាតដោយភាពឆ្លាតដោយលោកយាយសាខាគិតសេចក្តីត្រិះរិះរបស់ខ្ញុំថាតើដល់ពេលណាខ្ញុំបានធ្វើទានថ្វាយអីអីហ្នឹងណាថ្វាយសង្ឃព័ត្រថ្វាយវិហារទានដល់ណាចាំពោះសង្ឃអីហ្នឹងក៏ដើរច្រៀងអ្នកឯងអញ្ចឹងទៅនោះសប្បាយចិត្តហ្នឹងហើយហ្នឹងគាត់គិតដោយអំណាចចិត្តជាកុសលគិតថាធ្វើម៉េចឲ្យបានជាប្រយោជន៍ក្នុងអារម្មណ៍ដែលបានដឹងនឹងទាញយកប្រយោជន៍ដល់មហាកុសលញាណសម្បយុត្តក្នុងការបូជាព្រះរតនត្រ័យនឹងហើយកាល3ហ្នឹងគឺតីតៈដែលយើងបានធ្វើបុណ្យហើយជ្រះថ្លាអញ្ចឹងទៅកំពុងការប្រកាសក៏ជ្រះថ្លាឬក៏នឹងធ្វើបុណ្យក៏ជ្រះថ្លាពីឥឡូវនឹងមានបព្វចេតនាទៅនឹងហើយមានបញ្ញត្តិជាអារម្មណ៍ដូចបញ្ញត្តិទៅលើព្រះសម្មាសម្ពុទ្ធផ្កាឈូកនៅថ្ងៃហ្នឹងថ្ងៃសិលអីចឹងផ្កាឈូកនេះជាបញ្ញត្តិដែរផ្កាម្លិះជាបញ្ញត្តិដែរព្រះសម្មាសម្ពុទ្ធជាពុទ្ធបដិមាហ្នឹងក៏ជាបញ្ញត្តិដែរតែយើងសន្និបាតទៅលើរូបទាំងអស់ហ្នឹងណាសន្និបាតថាជាព្រះសម្មាសម្ពុទ្ធចឹងទៅណាហើយយើងធុជនអត់មានទេលោកផតរៈហ្នឹងព្រះរិយលោកមានតែចឹងយើងហាកសាលរបស់យើងជាបតិជននឹងត្រឹមអារម្មណ៍មួយកាល3បញ្ញត្តិហ្នឹងឯងហើយមិនមែនអគ្គផលអគ្គមគ្គផលៈទេវាយើងអត់ទាំងអស់តែម្ដងហ្នឹងឯងមិនអរហត្តមគ្គអរហត្តផលឯងសង្ឃតាំងពីសោតានទៅយើងដែរស្គាល់អារម្មណ៍របស់លោកយ៉ាងណាទេអត់មានទេនឹងចឹងនឹងប៉ុណ្ណឹងឯងញាតិញោមណាដែលថាមានទាំងអស់វាតែ5អស់វាតែ2នឹងចេញណាឃើញមានកន្លែងណាដែលដឹងមិនបានអត់មាននេះតនបានញញោមមានអីឆ្ងល់ហ៎កន្លែងហ្នឹងមានលើកដៃបើអត់ទៅមុខញោមកៅមុនីកណ្ណាសូមនមស្ការលោកម្ចាស់គ្រូខ្ញុំកណ្ណាសូមឆ្ងល់បកក្រោយបន្តិចត្រង់ហេតុអីបានជាចិត្តដែលមានអារម្មណ៍ជាបញ្ញត្តិហ្នឹងកាលរបស់គាត់ជាកាលវិមុតអញ្ចឹងលោកម្ចាស់សូមជួយបញ្ជូលបន្ថែមឡើងនឹងតិចអរគុណណែគឺពាក្យថាកាលវិមុតគឺមិនឋិតនៅក្នុងកាលណាមួយទេពាក្យថាមិនឋិតនៅក្នុងកាលណាមួយដោយសារកាលណាបើនិយាយមិនពាក់ព័ន្ធជាមួយនឹងកាលលុត្រាតែរបស់ហ្នឹងសភាវៈហ្នឹងมันមានការកើតនិងការរលត់ដែលយើងនិយាយថាអតីតមកពីវារលត់ទៅបានហៅថាអតីត
ហើយយើងហៅថាបច្ចុប្បន្នមកពីរបស់នោះវាមិនទាន់រលត់បានហៅថាបច្ចុប្បន្នហើយយើងហៅថាអនាគតមកពីរបស់នោះវាមិនទាន់មកដល់មកពីអ្នកនឹងអាកតៈវាអត់ទាន់មកដល់វាអត់ទាន់ប្រកាសចឹងបានហៅថាអតីតអនាគតមកពីសភាវៈនឹងវាអត់ទាន់កើតរបស់នឹងវាអត់ទាន់កើតចឹងមកនិយាយទៅអតីតបច្ចុប្បន្នអនាគតនឹងគឺនិយាយពីរបស់ដែលកើតរលត់ណាវាតើតែបច្ចុប្បន្នរលត់បានវាមានអតីតវាតើតែអតីតរលត់បានវាមានបច្ចុប្បន្នបច្ចុប្បន្នរលត់បានមានអនាគតហ្នឹងហើយហើយយើងមើលបញ្ញត្តិមានការរលត់អត់វាអត់ទេអត់មានទេខ្ញុំចាំបានថាតែការវិមុតណាកញ្ញាលោកម្ចាស់យល់ឡាយកណាលោកម្ចាស់ពេលបរមត្តគាត់ការរលត់តែអញ្ចឹងទៅគាត់មានកាលទៅពេលបញ្ញត្តិគាត់អត់មានការការរលត់ទេអញ្ចឹងទៅគាត់អត់ក៏អត់មានកាលដែរអរគុណលោកម្ចាស់បរមត្តមានមួយដែរដែលជាការវិមុតគឺនិព្វានណាមិនមែនតែបញ្ញត្តិទេមានពីរនិព្វាននិងបញ្ញត្តិកញ្ញាលោកម្ចាស់និព្វានតែនិព្វានហ្នឹងគាត់ការវិមុតដោយសារគាត់មិនបញ្ញត្តិតែគាត់ក៏មិនមែនបរមត្តទេលោកម្ចាស់មិនទេជាបរមត្តតែនិព្វាននិព្វានជាបរមត្តដែរលោកម្ចាស់ខ្ញុំថាទៅពេលនិយាយពេលមិនមេរៀនអីបញ្ញត្តិនិងនិព្វានបញ្ញត្តិនិងនិព្វានទៅខ្ញុំកណាថាពីរហ្នឹងខុសគ្នាកណាអរប្រគុណពីរហ្នឹងខុសតាមួយបញ្ញត្តិមួយបរមត្តមានដូចគ្នាណាប៉ុន្តែនិព្វានហ្នឹងក៏ជាបញ្ញត្តិដែរលោកម្ចាស់អានេះពេនជាបរមត្តអូជាបរមត្តច្រឡំតែគ្នាញោមរៀនកណបាអរធម៌សូមញោមកាមនេះបរមត្តធម៌មានប៉ុន្មានបរមត្តធម៌មានប៉ុន្មានបរមត្តធម៌មាន4អង្គអើយចាប់បាយបរមត្តធម៌មាន4អង្គនេះលោកម្ចាស់បរមត្តធម៌គឺធម៌មិនធម៌ដែលជាបរមត្តមានចិត្តបរមត្តចិត្តសក្តបរមត្តរូបបរមត្តនិព្វានបរមត្តហ្នឹងអង្គនេះអូខ្ញុំកណាច្រឡំបរមត្តហ្នឹងបញ្ញត្តិទៀតដែរអូខេបរមត្តបរមតចន្ទធបរមត្តបរមត្តមានចាមានដូចបងនិយាយមិញហ្នឹងចាមានចិត្តបរមត្តមានចិត្តស័កបរមត្តមានរូបបរមត្តនិងនិព្វានបរមត្តអញ្ចឹងនិព្វានជាបរមត្តខ្ញុំកណាចេះទៅច្រឡំពាក្យបរមត្តនិងបញ្ញត្តនោះលោកម្ចាស់និយាយទៅអើយកណាត្រូវអត់លោកម្ចាស់ត្រូវវិញ4ហ្នឹងហើយបរមត្តថា4អញ្ចឹងនិព្វានជាបរមត្តដែរលោកម្ចាស់អេប៉ាងហើយចាប់យកហើយតែមកសួនពេលតាញោមវិជ្ជាកណាតមកស្ការលោកចាស់គ្រូកណាដូចមិនតាន់ជ្រាបមកទេនៅកន្លែងហ្នឹងអាកន្លែង75ដួងហ្នឹងហេតុអីបានអីអាហ្នឹងចង់និយាយថាដឹងក្នុងលោកយៈវាអត់ដឹងអារម្មណ៍ក្នុងលោកកតរៈមែនចាស់គ្រូ
ចាមេលោតកត្នរាៈមានទេនេះលោកកត្រៈមានលោកកត្រៈមានប៉ុន្តែហេតុអីបានវាអរហត្តមគ្គនិងអរហត្តផលអរហត្តមគ្គអរហត្តផលហ្នឹងมันនៅក្នុងលោកកត្រៈចិត្តទេលោកចាគ្រូកណាដូចអត់យល់សោះចាប់ដូចអត់តន់ជ្រាបសោះកន្លែងហ្នឹងលោកចាស់ពយល់មកដឹងទៅណាដូចឡើងទៅទេឡាញ់ខាងក្រោមញោមញោមវល់តែណាហ្នឹងឯងវល់គិតតែណាហ្នឹងឯងមាញ់នឹងមានគេទេមកបន្តិចហ្នឹងដាច់ស្ដាប់ឡើងចូលប្រាយបងវិជ័យយកសាប់មែនយកសាប់ដែរអត់ទេលោកគ្រូមាញ់មានភ្ញៀវគេទេមកអញ្ចឹងកណាទៅពេលរៀននឹងច្រើនតកាតោស័កហ្នឹងអាភ្ញៀវទេមកហ្នឹងមកថ្ងៃស្មាននឹងញេញ៉ៃអត់លើកមិនបានកាប់ឆ្នាំងបាយតាហ្នឹងហើយមិនអីទេចាំស្ដាប់ថែមកចឹងតាមពិតមកវាជាប់ភ្ញៀវទេមិនមិនយល់ទេអ្នកផ្សេងគេយល់អស់ហើយនឹងញោមវិជ័យកែយល់នឹងអីមិនមិនយល់ហ្នឹងហើយលោកចាស់គ្រូអនុវិវិសាឬកវីលោកតែក្នុងសិភើនឹងដាក់ដសវីវិសានុតវិសានុតរមុតតមហេគេលោកចាស់គ្រូសេអនុតែដាក់វិវិដែរតែក្នុងឃើញសិភើគ្រូសាមណៈគាត់ដាក់អវិធម្មសង្កហៈនឹងគេដាក់វិវិសាគណៈបល័យវិសាឬក៏ទៀងមើលគណៈគណៈទៀងមើលដែរទេទៀងមើលសិភើនេះដាក់វិឃើញតាំងពីលើមកលោកចាស់គ្រូកន្លែងវេកោអញ្ចឹងវិសាឬក៏វិសាវិឯងវិសាវិសាមិនភ័យលោកចាស់គ្រូអញ្ចឹងហ្នឹងណាអញ្ចឹងដាក់ស្រៈអីទៅអញ្ចឹងឃើញផើ9ចាំមើលកណាទៅស្ដាប់ឡើងវិញឃើញផើកុងសមិទ្ធដាក់វិផើរសផានដេចដាក់អីដាក់វិឬវិកណាពុំមើលសភើលោកគ្រូសាមណៈដែលគាត់បោះពុំមកបល័យសុតនោះបើទៅឃើញកន្លែងហ្នឹងគេដាក់វិវិសានុត្តរមុតតមហេណែអាចបាក់ពាក្យហ្នឹងដែរតាដល់វិទៅចាំទៅចាំមកមកទៅវិដែរចាស10វិស20ទៅស30ណែវិត្រែវិចាំមកមកដូចវិដែរតែឃើញសភើខ្លះដាក់វិខ្លះដាក់វិអត់បានសូវអត់បានចំណិតឡើងវិញតោះឥឡូវបន្តទៅចឹងញាតិញោមទាំងអស់គ្នាយល់បានទៅមកណាយល់បានចាស់គ្រូចូលមកគាថាបន្តសពដ្ឋឆច្ចណាសពដ្ឋហ្នឹងប្រែទាំងអស់ហ្នឹងហើយទាំងអស់ហើយ6ឆៈ6ហ្នឹងគឺសំដៅយកចិត្ត6ដួងដែលដឹងនៅសัพពីអារម្មណ៍អារម្មណ៍នេះហៅថាសัพពីអារម្មណ៍ក៏បានដែរចិត្ត6ដួងដឹងនៅសัพពីអារម្មណ៍យ៉ាងដឹងសัพពីអារម្មណ៍គឺអារម្មណ៍ទាំងអស់អត់មានសល់មួយណា
អារម្មណ៍អារម្មណ៍ណាក៏ដឹងបានអញ្ចឹងចិត្តដែលដឹងអារម្មណ៍ច្រើនជាងគេទាំងអស់មានតែ6ដួងនឹងឯងគឺមโนទ្វារវចនៈ1មហាកិរិយាចិត្ត8និងអតោមហាកិរិយាញាណសម្បយុត4អាកិរិយាបញ្ញា1អញ្ចឹងចិត្ត6ដួងនេះដឹងបានទាំងអស់នឹងយ៉ាងម៉េចទៅគឺដឹងបានអារម្មណ៍6ណាដែលជាលោកិយៈដែលជាបញ្ញត្តិដែលនឹងលោកុត្តរៈលោកិយៈលោកុត្តរៈបានទាំងអស់បញ្ញត្តិអីបានទាំងអស់បច្ចុប្បន្នអតីតអនាគតកាលវិមុតអត់មានអីទៀតដែរដែលចិត្ត6ដួងនេះដឹងមិនបានគឺគ្មានហ្នឹងហើយដឹងបានទាំងអស់ឧទាហរណ៍ដូចហ្នឹងហើយលោកិយារម្មណ៍លោកិយៈចិត្ត81ចេតសិក52ហ្នឹងហើយក៏ដឹងបានរូបក៏ដឹងបានរូប28ហ្នឹងបញ្ញត្តិផ្សេងផ្សេងក៏ដឹងបានលោកុត្តរៈទាំង8ដឹងបានទាំងអស់នៅពេលក៏ដឹងបានអារម្មណ៍ហ្នឹងកន្លងទៅហើយបច្ចុប្បន្នអតីតអនាគតមានទាំងអស់មโนទ្វារហ្នឹងដូចតែមโนទ្វារហ្នឹងពងកឹតក្នុងមโนទ្វារហ្នឹងគិតរឿងអីដែលកន្លងទៅហើយមโนទ្វារហ្នឹងមានអំណាចណាហ្នឹងហើយមុននឹងវិថីចិត្តក្នុងបច្ចវេគណៈរបស់ព្រះអរិយបុគ្គលរបស់ព្រះអរហន្តឯហ្នឹងបើសិនអត់មានមโนទ្វារហ្នឹងទេក៏មិនមានវិថីចិត្តរបស់ព្រះអរហន្តនៃលោកលិកហើយបច្ចវេគណៈហ្នឹងវាតាមផ្ដើមចេញពីប្រវាងកចលនៈកុបឆេតៈមโนទ្វារវចនៈជីវ័ន7ខណៈមានព្រះនិព្វានជាអារម្មណ៍ហ្នឹងណាមโนទ្វារក្នុងពេលហ្នឹងក៏ឈ្មោះថាមានកំពុងមានព្រះនិព្វានជាអារម្មណ៍កំពុងមានលោកុត្តរៈចិត្តជាអារម្មណ៍បានហ្នឹងបើនិយាយពីបច្ចវេគណៈញាណតមមហាកិរិយាញាណសម្បយុត្ត4ដួងហ្នឹងហ្នឹងហើយបញ្ញាកិរិយារបស់ព្រះអរហន្តតរហន្តលោកឆ្លប់ឆ្លងកាត់អស់ហើយអកុសលក៏ធ្លាប់មានកុសលក៏ធ្លាប់មានអញ្ចឹងចិត្តណាដែលលោកមិនដឹងដឹងទាំងអស់តែមហាកិរិយាញាណសម្បយុត្ត4ដួងមិញអមហាកុសលញាណសម្បយុត្ត4ដួងកន្លែងយើងនិយាយមិញហ្នឹងគឺលោកអត់អាចដឹងទាំងអស់ទេអញ្ចឹងបានថាវាអគ្គមគ្គផលលុចិតេណាគឺថាដឹងបានតែដឹងបានទាំងអស់លើកលែងតែមគ្គហើយនឹងអរហត្តមគ្គនិងអរហត្តផលដឹងបានទាំងអស់តែអត់អាចដឹងដល់លោកដល់អរហត្តមគ្គនិងអរហត្តផលទេណាប៉ុន្តែដល់មហាកិរិយាញាណសម្បយុត្តដឹងទាំងអស់ណាមកទាំងអស់ដល់អរហត្តមគ្គអរហត្តផលលោកដឹងបានទាំងអស់ហ្នឹងហើយហ្នឹងគឺស្រួលយល់ទេมันបាក់ទាំងអស់ទៅហើយធនតែងទួយប៉ុណ្ណឹងបានទេចាប់អញ្ចឹងចិត្ត6ដួងនេះទទួលអារម្មណ៍ទាំងអស់มันវាអារម្មណ៍ណាមួយឡើយព្រោះជាចិត្តរបស់ព្រះអរហន្តហ្នឹងហើយអញ្ចឹងអរហន្តហ្នឹងអស្ចារ្យអញ្ចឹងលោកដឹងទាំងអស់ពាក្យថាទាំងអស់នេះគឺសំដៅយកហ្នឹងហើយអារម្មណ៍ដែលជាលោកិយៈលោកិបញ្ញត្តិបច្ចុប្បន្នតីតកាលវិមុតអីទេណាមិនមែនថាព្រះអរហន្តនឹងដឹងរឿងទាំងអស់ក្នុងលោកដោយព្រះសម្មាសម្ពុទ្ធអត់ទេមានន័យអញ្ចឹងទេណាញញមានអីឆ្ងល់ចាំហើយ
តានបានទេញោមទាំងអស់គ្នាតានអានវាជាចាប់អត់បានលោកម្ចាស់គ្រូកណាលោកម្ចាស់អារម្មណ៍ទាំងអស់ហ្នឹងអារម្មណ៍ទាំង21ហ្នឹងមែនលោកម្ចាស់ហ្នឹងហើយថាអារម្មណ៍21ហ្នឹងក៏បានថាអារម្មណ៍ទាំងអស់ហ្នឹងគឺអារម្មណ៍អីដែលបានរាប់មិញលោកិយៈបញ្ញត្តិលោកុត្តរៈតីតបច្ចុប្បន្នអនាគតកាលវិមុតហ្នឹងហើយថាទាំងអស់មានអីទៀតអារម្មណ៍ទៅហ្នឹងហើយលោកម្ចាស់ព្រះអាកិរិយាកិរិយាអភិញាមួយហ្នឹងអាហ្នឹងជាកោសាឬមួយក៏ពីបាកិរិយាហាក់សូជាកោសលមិនបងមករងបាទកិរិយាចិត្តអូនមកខ្ញុំកណាមវិញលោកម្ចាស់ព្រះអ្នកមិញអាហ្នឹងកិរិយាអភិញាហ្នឹងបញ្ចមឈានកិរិយាចិត្តមួយកណាមវិញខ្លាញ់ចំណុចម៉ែងឯងសួរកិរិយានឹងជាចិត្តអីវិញអ្នកឆ្លើយទៀតដែរនេះដឹងទៅឆ្លើយថាម៉េចតាញោមអើលោកចាស់ភាលោកចាស់គ្រូសូមឱកាសបន្តិចតើតើមនោទ្វារវចនៈចិត្តនឹងបើសិនវាដឹងអារម្មណ៍តពីបញ្ញទ្វារមកអាហ្នឹងវាកាន់យកនៅអារម្មណ៍បែបបរមត្តប៉ុន្តែចុះវាកាន់យកបញ្ញត្តិវិញវាកាន់យកបែបម៉េចលោកចាស់គ្រូព្រោះអារម្មណ៍វាអាចកាន់យកបញ្ញត្តិឬក៏វាក្នុងករណីដូចពពួកនៃរូបប្រព្រំអីដែលវាចម្រើនបរកម្មអីចឹងឬក៏មិនលោកចាស់គ្រូអត់ទាន់សូវច្បាស់លោកចាស់គ្រូអាចឧទាហរណ៍តើតើមនោទ្វាររាវចនៈដែលវាកាន់យកបញ្ញត្តិមកជាអារម្មណ៍កាន់យកយ៉ាងម៉េចលោកចាស់គ្រូណែកណែអត់ទេហើយដូចជាយើងកំពុងគិតរឿងដែលកន្លងទៅហើយនៅថាថានឹកឃើញដល់ពីក្មេងនៅខ្លួនឯងធ្លាប់ធ្វើអីខ្លះហ្នឹងហើយងាប់ដាច់សិលអីចឹងទៅឬក៏ពីម្សិលមិញបានធ្វើអីខ្លះណាញាតិញោមខ្លះទៅអីចាប់ស្លាអីចឹងទៅទៅបនឆ្លាក់កផតនៅវត្តណាមួយដែលបានធ្វើហ្នឹងអាហ្នឹងមនោទ្វារណាស់ឃើញហើយមនោទ្វារហើយមហាកុសលជីវ័នកើតបន្តទៅហ្នឹងហើយតែមនោទ្វារនឹកដល់អ្វីដែលខ្លួនបានធ្វើហើយនឹកដល់ប្រសងនឹកដល់ទានដែលខ្លួនបានធ្វើហ្នឹងជាបញ្ញត្តិហើយហើយបើអ្នកចម្រើនបរិកម្មវិញអាហ្នឹងក៏កាន់តែងាយទៀតដែរដូចអ្នកចម្រើនកម្មដ្ឋានចម្រើនអនាបានបញ្ញត្តិអីចឹងយ៉ាងហៅថាអនាបានសតិលឹកដល់ខ្យល់ដង្ហើមចេញចូលនឹងចេញនឹងចូលនឹងសតិបញ្ញត្តិដែរចូលក៏បញ្ញត្តិចេញក៏បញ្ញត្តិអារម្មណ៍នឹងហៅថាអនាបានបញ្ញត្តិនឹងមនោទ្វារនឹងគឺរលឹកដឹងនៅខ្យល់ដង្ហើមចេញនឹងចូលនឹងហ្នឹងហើយឈ្មោះថាមានបញ្ញត្តិជាអារម្មណ៍ឬក៏ចម្រើនអសពពិចារណាដល់អសពខ្លួនតើមើលនឹងអសពហើមប៉ោងហើមប៉ោងហើមប៉ោងនឹងមនោទ្វារមានបញ្ញត្តិបញ្ញត្តិអសពហ្នឹងឯងមកជាអារម្មណ៍ណាមានអីទេលោកចាស់កណាលោកចាស់គ្រូណាអានឹងដូចជើងចារណាទៅដូចមហាវិបាកវាជាវិបាកដែរតែมันអាចកាន់យកនៅបញ្ញត្តិបានទេដល់ពេលនេះវាវិបាកដែរតែកាន់យកបញ្ញត្តិបានវាមិនវិបាកណាវាកិរិយាតើ
អូកិយាហ្នឹងហើយកណាត្រូវហ្នឹងកិយាដូចទី2កណាលោកចាគ្រូណាវាមិនមែនជាផលរបស់កម្មទេណាអញ្ចឹងវាមានសិទ្ធិសម្រេចខ្លួនវាក្នុងការពិចារណាណាអត់មានបើវិបាករបស់កម្មគឺចាំតែអារម្មណ៍មកបានវាទទួលអារម្មណ៍ល្អក្រក់វាស្រ័យលើកម្មដែលផលិតវិបាកឲ្យកើតតែនេះមិនមែនណាផលិតឲ្យវាវាចង់គិតអីស្រេចទៅវាអំណាចរបស់វាហ្នឹងហើយចង់មកអោនទៅនិព្វានបានសម្រាប់ព្រះរាជបុគ្គលហ្នឹងហើយហ្នឹងគឺយ៉ាងមកមនោទ្វារហ្នឹងមានឥទ្ធិពលមានអំណាចដឹងអារម្មណ៍បានច្រើនដោយវិបាកឲ្យវាមានកំណត់របស់វាតាញោមដូចកើតនៅក្នុងឈាននៃលំចាស់សុគសុមអកម្មបន្តិចទៀតអឺដោយវាកើតក្នុងឈាននៃយ៉ាងម៉េចវាបង្អោនចិត្តទៅលើបញ្ញត្តិដែលយើងបរិកម្មនឹងតែលំចាស់គ្រូកាន់យកបញ្ញត្តិនឹងតែឬម៉េចឈានចិត្តមានមនោទ្វេណាឈានចិត្តគឺឈានចិត្តហ្នឹងឯងមានមនោទ្វេណាកើតក្នុងឈានម៉េចឈានចិត្តវាឈានចិត្តវាជាមនោទ្វេស្រាប់កណ្ណដូចនៅគេដូចយើងបរិកម្មបថ្វីបថ្វីអញ្ចឹងលោកចាស់គ្រូដូចជាប់នៅក្នុងអារម្មណ៍ហ្នឹងវាជាប់នៅក្នុងមនោទ្វេហ្នឹងហើយមិនវាជាប់បញ្ញត្តិហ្នឹងកណ្ណហ្នឹងមានបញ្ញត្តិតែមិនមែនជាឈានទេអាហ្នឹងបរិកម្មឧបចារអារម្មណ៍មានឈានណាស់ណាស់ចង់ស្វាអារម្មណ៍របស់កម្មដ្ឋានហ្នឹងណាណាអាហ្នឹងឈ្មោះថាកាមាវិរៈចិត្តទទួលបញ្ញត្តិជាអារម្មណ៍ក្នុងបរិកម្មហ្នឹងឈ្មោះថាមនោទ្វារមានបញ្ញត្តិជាអារម្មណ៍ណាវាជាអនេកន្តបញ្ឈានបានវាអេកន្តបញ្ញត្តិសុទ្ធកណាលោកយ៉ាគ្រប់អរគុណណាញោមចន្ទថេនកណាសូមឱកាសទៀតកណាចង់សួរភ្ជាប់នឹងសំណួរកន្លែងលោកម្ចាស់ភៀមមិញហ្នឹងក៏លោកមានសង្កេតការថាឲ្យលោកម្ចាស់ឧទាហរណ៍អំពីបញ្ញត្តិឥឡូវលោកម្ចាស់ឧទាហរណ៍ឲ្យខ្ញុំកណាដូចចាប់បានហើយក៏ប៉ុន្តែបើយើងឧទាហរណ៍ជាបរមត្ថវិញតើឧទាហរណ៍យ៉ាងម៉េចទៅលោកម្ចាស់អរគុណទៀតឧទាហរណ៍មនោទ្វារមានប្រណិពានជាអារម្មណ៍ក្នុងហ្នឹងមនោទ្វារអាចមានប្រណិពានជាអារម្មណ៍បានពិចារណាប្រណិពានជាអារម្មណ៍ហ្នឹងឈ្មោះថាមានបរមត្ថជាអារម្មណ៍ណាហើយសួរថាតើមនោទ្វារនេះមានអាចមានមគ្គមានផលមកជាអារម្មណ៍បានទេថាបានទៀតហ្នឹងហើយតិចទៀតយើងរៀននៅពេលនេះអារម្មណ៍មានមនោទ្វារមួយក្នុងហ្នឹងដែរណាហើយសួរថាមនោទ្វារនេះអាចមានមហគតមកជាអារម្មណ៍បានទេខ្ញុំចន្ទថេនមានបានអត់មហកតជាអារម្មណ៍កណាកកណាដូចអត់តាន់ចាប់បានទៀតកន្លែងអឺលោកចាំមិញសំដែងថាដូចថាយើងមានបរមត្ថជាអារម្មណ៍ហ្នឹងដូចថាយើងពិចារណាដល់ព្រះនិព្វានមគ្គផលអីចឹងអាហ្នឹងអារម្មណ៍ដែលវាមិនតាន់មកដល់ឡើយលោកចាស់ហើយចូលអារម្មណ៍ដែលវាកន្លងហួសទៅនោះអាហ្នឹងយើងឧទាហរណ៍មិនទៅទៀតហើយឥឡូវចង់សួរថាមានមហកតជាអារម្មណ៍មិញមិនដែរខ្ញុំយកទៅមិញ
ខ្ញុំសួរនឹងសួរបរមត្តមិនចឹងអាត្មានិយាយសួរវិរឿងបរមត្តកណាសួរបរមត្តទៀនចង់ឲ្យលោកម្ចាស់ឧទាហរណ៍អំពីបរមត្តនោះតើលោកតើឧទាហរណ៍យ៉ាងម៉េចហើយលោកម្ចាស់មានសកលិកាថាដូចថាយើងមានព្រះនិព្វានជាអារម្មណ៍ហ្នឹងអានឹងគេហៅថាបរមត្តហើយអើហើយមហកតៈហ្នឹងខ្ញុំដូចអត់ទាន់ចាប់បានទេលោកម្ចាស់មហកតៈហើយរូបមកគោវានៅក្នុងមហកតៈហ្នឹងដែលយើងពិចារណានិព្វានហ្នឹងវានៅក្នុងមហកតៈហ្នឹងអារម្មណ៍ហ្នឹងទៀតអត់ទេមហកតៈគឺមហកតៈចិត្ត27ហ្នឹងឯងតែនិព្វានវាផ្សេងលោកតរៈផ្សេងកណាហ្នឹងឯងអញ្ចឹងគឺមានជាអារម្មណ៍បានទទួលមហកតៈតែអាហ្នឹងចំពោះមហកតៈដែលលោកបានណាដោយថាតែលោកគិតថានឹងចូលឈានពេលដែលគិតហ្នឹងមិនមែនជាឈានទេដែលលោកចាស់ភាសូរមកអញ្ចឹងវាមិនមែនជាឈានទេពេលដែលគិតហ្នឹងប៉ុន្តែលោកបងអោនចិត្តថាអញនឹងចូលឈានគឺលោកប្រកទៅលើឈានដែលខ្លួនបានលោកចង់ចូលលោកតែបើចូលទៅមានសេចក្តីសុខក្នុងឈានអញ្ចឹងទៅណាកុំអោយចិត្តនឹងវាចេះតែត្រាច់ចរទៅក្នុងអារម្មណ៍ដតីផ្សេងផ្សេងទៅលោកក៏នឹកដល់ឈានដែលខ្លួនចង់ចូលអញ្ចឹងគ្រាន់តែនឹកភ្លាមចូលភ្លាមហៅថាវស័យណាអវជនៈវស័យអញ្ចឹងគ្រាន់តែថាអូអាត្មាអញចង់អាត្មាអញនឹងចូលឈានពេលដែលគិតថាអាត្មាអញនឹងចូលហ្នឹងគឺដោយមโนទ្វាហើយដល់ពេលគិតហើយចូលផ្លុកអាចូលទៅហ្នឹងអាហ្នឹងគឺឈានចិត្តចូលតែម្ដងតែមុននឹងចូលហ្នឹងវាត្រូវគិតសិនគិតថាអញនឹងចូលអាហ្នឹងឯងដែលមโนទ្វាមានមហកតចិត្តជាអារម្មណ៍ហ្នឹងឯងអឺបច្ចៈចាំមកជួយមកនោះចាស់ក្រោមហកតៈនឹងយឺសម្ដៅលើឈានលោកចាស់ណែជានិចិត្តកណាអានឹងដូចថាយើងអារម្មណ៍ដូចថាយើងគិតថាវាមិនទាន់មកដល់ហើយយើងនឹងគិតថាឲ្យវាមកដល់អូចុះអាពេលដែលវាកន្លងហួសអានឹងយ៉ាងម៉េចដែរទៀតបន្តីតារងតេតៈនឹងវាមានអារម្មណ៍ដែលកន្លងទៅនឹងយើងសួរបញ្ញត្តិឬក៏សួរបរមត្តវាមានទាំងបញ្ញត្តិមានទាំងបរមត្តទេបញ្ញត្តិមិញខ្ញុំចាប់កណាចាប់បានហើយបញ្ញត្តិឥឡូវញោមចន្ទថេនទីត្រឹកមិញមានសារបោសិតអត់កណាតើសារទៀតសារបោសិតកណាបងមិញតើសារអញ្ចឹងម្សិលមិញព្រឹកមិញដែលញោមរក្សាហ្នឹងចិត្តរក្សាបោសិតហ្នឹងជាមហាកុសលមែនទេកណាទៀតណាកុសលហើយសារកាលាងជ្រះថ្លាក្នុងការរក្សាសមាធិនៅបោសិតសិលអញ្ចឹងញោមចន្ទថេនចិត្តមហាកុសលដែលញោមតាំងចិត្តរក្សាព្រឹកមិញហ្នឹងរលត់អស់ហើយមែនទេកណារលត់អស់ហើយទៀតអញ្ចឹងមហាកុសលហ្នឹងជាបរមត្តឬក៏បញ្ញត្តិមហាកុសលជាពាក្យថាមហាកុសលជាបញ្ញត្តិទៀតក៏ប៉ុន្តែបើយើងនិយាយពីអារម្មណ៍វិញវាជាបរមត្តពាក្យថាមហាកុសលជាបញ្ញត្តិអារម្មណ៍ជាបរមត្តមានន័យថាម៉េចខ្មែរយើងកន្លែងយើងឃើញថាអញ្ចឹងពាក្យមហាកុសលនោះវាបញ្ញត្តនៅលើអារម្មណ៍បរមត្តចិត្តនឹកឃើញដល់ចិត្តដែលកន្លងទៅអហ្នឹងហ្នឹងហើយចិត្តនឹកឃើញដល់ចិត្តដែលកន្លងទៅអានឹងវាជាបរមត្តគុណចា
អារម្មណ៍ហ្នឹងដែលថាជាបរមត្តគឺវាតកតងមួយចិត្តមួយចិត្តសឹកជាមួយរូបឬក៏នពៀនអញ្ចឹងណាក្នុង4ហ្នឹងដែលយកមកជាអារម្មណ៍ដែលនឹករលឹកនៅក្នុងសភាវៈ4ហ្នឹងឲ្យឈ្មោះថាមានអារម្មណ៍បរមត្តចាំអញ្ចឹងខ្ញុំឲ្យតែរលឹកពពាន់ចិត្តចេតសិករូបនិព្វានជាអារម្មណ៍បរមត្តហើយអញ្ចឹងអាត្មាសួរញោមថាញោមជ្រះថ្លាព្រឹកមិញជាមហាកុសលសមាទានឧបោសថអញ្ចឹងមហាកុសលហ្នឹងមិនមែនញោមចន្ទេនទេមិនមែនអ្នកណាមិនមែនសត្វមិនមែនបុគ្គលទេគឺជាបរមត្តធម៌ជាសភាវៈដែលល្អស្អាតចូលទៅកម្ចាត់នូវអកុសលដោយការរក្សាសីលដោយសីលកុសលកុសលធនសីលអញ្ចឹងយើងនឹកឃើញឥឡូវហ្នឹងខ្ញុំនឹកឃើញចាប់មករៀនខ្ញុំនឹកឃើញដល់អព្រឹកមិញបានសមាទានសីលអញ្ចឹងជ្រះថ្លាក្នុងសីលដែលខ្លួនបានហ្នឹងហើយបានពេញបានពេញប៉ុន្តែអាកន្លែងជ្រះថ្លាហ្នឹងតួមហាកុសលទេប៉ុន្តែនឹកឃើញអញ្ចឹងនិយាយតួនឹកឃើញណាអានឹកឃើញដល់កុសលដែលខ្លួនបានធ្វើហ្នឹងហើយមិនតាន់ជ្រះថ្លាមិនជ្រះថ្លាឲ្យតែនឹកឃើញមិនអោនទៅដល់មហាកុសលព្រឹកមិញហ្នឹងណាឈ្មោះថាមโนទ្វារមានបរមត្តមកជាអារម្មណ៍យល់ហើយកណាចាប់បានទេអរគុណទៀតហ្នឹងអារម្មណ៍ផ្ទាល់នេះងាយយល់យល់អតីតអនាគតអីដូចតែគ្នាមិនខុសអីទេហ្នឹងហើយតាញោមជនហេងកណានមស្ការថ្ងៃគុំចាស់ក្រកណាកលែងអាចិត្ត6ដួងដែលទទួលអារម្មណ៍ទាំងអស់ហ្នឹងចាស់ក្រចិត្ត6ដួងហ្នឹងយកពីខាងណាមកខ្លះហើយដែលជាអារម្មណ៍លោកយៈបញ្ញត្តិបញ្ញាចាស់ក្រលោកត្រៈដែលជាអតីតដែលជាបច្ចុប្បន្នដែលជាអនាគតកាលវិមុតហ្នឹង6ដួងហ្នឹងយកពីណាមកចាស់ក្រហើយយកពីណាក៏ណាបើតែដឹងបានទាំងអស់ហើយមកជន់ហែកដាក់អីមកក៏បានដែរយកពីចឹងអា6ដួងហ្នឹងជាប្រធានណាលោកចាស់ក្រវាហេតកៈមួយហើយយកពីអាកិយាញិនសំយុត4 5មកយោអវញ្ញាចិត្តកិយាបញ្ញាឈាននៅក្នុងរូបាមួយមួយដួងមូលហេតុអីទៅយកពីអហេតកៈកិរិយាមកតើតាមមโนទ្វារដួងទី2អញ្ចឹងយកតាមមโนទ្វារទាំងអស់អញ្ចឹងណោះបងចិត្តមโนទ្វារវចនៈចិត្ត1នោះបងហេងមើលនោះមានតែនៅក្នុងលោកគ្រូនៅលើអេក្រង់ចិត្ត6ដួងហ្នឹងឯងខ្ញុំសួរចិត្តមកពីណាឬក៏សួរអារម្មណ៍យកមកពីណាមិញសួរអារម្មណ៍ចិត្ត6ដួងខ្ញុំចន្ទហេងសួរអារម្មណ៍ឬសួរចិត្តលំចាស់គ្រូចាស់គ្រូដាក់រួចហើយកណាផ្នែកមើលអត់ឃើញតើមើលហើយចាប់បងចាស់គ្រូកណាកម្មតោះដាក់នៅលើរួចហ្នឹងណាចិត្ត6ដួងមโนទ្វារវចនៈចិត្ត1មโนទ្វារ1នៅលើអាប់វេកណាមកបងមិញអា
កិរិយាកិរិយាអសញ្ញាមួយមិនដឹងនៅចិត្តណាដោយវគ្គអង្គុយគួយទៅចង់វគ្គអុយមើលកលៃអាខំចាស់គ្រូមិញកណាកត់បាន76ដួងហ្នឹងទាំងអស់ហ្នឹងតតួលអារម្មណ៍បានលោកយៈបញ្ញត្តិលោកតរៈដែលជាបច្ចុប្បន្នអតីតអនាគតនឹងកាលវិមុតកត់បានហ្នឹងតែមិនដឹងយក6ហ្នឹងមកពីណាកណាសសេចន្លោះសិនដល់ពេលហុយនៅលើកោកនៅលើនេះនៅប្អប់ដូចចាស់គ្រូតោះណាអរគុណចាស់គ្រូញញោមមានអីទៀតអត់អរគុណចាស់គ្រូសូមតាមបន្តិចអឺអាកន្លែងមនុស្សទ្វារីវចនៈនឹងបើសិនវាទទួលអារម្មណ៍ពីបញ្ញាទ្វារមកវាជាអតីតកណៈវិថីនឹងមានន័យថាពេលដែលវាទទួលភ្លាមភ្លាមមកវាទទួលអារម្មណ៍ពីបញ្ញាទ្វារមកអានឹងយើងអាចចាត់ទុកវាជាមួយជាអតីតឬក៏បច្ចុប្បន្នតែណាមិនទាន់សូវយល់ផងថាមនោទ្វារាវចនៈនឹងវាកើតបែបបច្ចុប្បន្នវាកើតបែបមិនលោកជាគ្រូអារម្មណ៍ផនវាអារម្មណ៍ផនវាដែលកើតក្នុងបច្ចុប្បន្នពួកភិក្ខុបើគិតទៅអារម្មណ៍វាដូចភិក្ខុគឺឈើតែអតីតនឹងហ្មងតែបច្ចុប្បន្នវាបែបមិនលោកជាគ្រូតន់សំណួរកណានវាដល់រឿងអាវាកើតអាចបច្ចុប្បន្ននឹងវាកើតបែបមិនតែហ្នឹងឯងចង់និយាយថាអឺដីខ្ញុំហ្នឹងទូចូលដីខ្ញុំនោះអាចេះឆ្ងល់ម៉ានខ្ញុំជួយរួមឆ្លើយមិញដីដីខ្ញុំណាអឺតើតើតនឹងរឿងបច្ចុប្បន្នណាមនោទ្វារនេះវាមានអារម្មណ៍6ហើយវាកើតក្នុងកាលទាំង3វាដឹងអារម្មណ៍ក្នុងកាល3អតីតបច្ចុប្បន្នណាបច្ចុប្បន្នហ្នឹងគឺអារម្មណ៍ដែលកំពុងតែគិតកំពុងតែគិតដូចថាតែយើងកំពុងចង់គិតរឿងអីអញ្ចឹងកំពុងនឹកគិតរឿងអីក៏គិតរឿងហ្នឹងទៅអាហ្នឹងឈ្មោះថាកំពុងបច្ចុប្បន្នហ្នឹងបើថាចាប់យកអារម្មណ៍ដែលកន្លងទៅហើយអានឹងឈ្មោះថាមានអតីតៈដូចលោកចាស់នៅអតីតៈកណវិធ័យមិញហ្នឹងគឺអានឹងមានអារម្មណ៍ជាអតីតៈបន្តពីបញ្ញាទ្វារមកអញ្ចឹងបញ្ញាទ្វាររលត់មនោទ្វារកើតតែមនោទ្វារដែលវាមិនទៅចាប់យកអារម្មណ៍អតីតៈគឺយើងកំពុងគិតក្នុងបច្ចុប្បន្នហ្នឹងកំពុងគិតធ្វើអីហ្នឹងហើយឧទាហរណ៍ថាអឺពងបយលបយលអាកណាមពងបយលបយលអញ្ចឹងស្រាប់តែចិត្តហ្នឹងកើតឡើងគិតថាចង់កាប់ទុកអីចឹងហ្នឹងហើយអាមនោទ្វារមួយគិតរឿងអតីតៈដែលកន្លងពងបយលសាច់រឿងហ្នឹងហើយមួយទៀតគឺកំពុងភ្នកនៅឃើញថាយកអីមកកាត់យកអីមកទៅសេចំណាំទុកតែលោកវាភ្លេចអីចឹងហ្នឹងហើយដែលមនោទ្វារកំពុងតែនឹកគិតថាអញនឹងធ្វើអីក្នុងពេលហ្នឹងអញនឹងធ្វើអីណ៎អាហ្នឹងឯងឈ្មោះថាកំពុងតែមានអារម្មណ៍ជាបច្ចុប្បន្នជប់បាត់ដោយការចម្រើនទៅតបឋានអញ្ចឹងណ៎មនោទ្វារវាកើតមួយអាជាមួយអើវាមិនកើតជាមួយមហាកុសលមួយសតិក៏មិនកើតក្នុងមនោទ្វារប៉ុន្តែវានៅក្នុងមនោទ្វារនៅក្នុងការបដិបត្តិទៅតបឋានដូចគ្នាទៅតបឋានហ្នឹងវាចាប់យកកាយវេទនាចិត្តធម៌ហ្នឹងមានអតីតៈក៏មាន
មានអារម្មណ៍ជាបច្ចុប្បន្នក៏មានហ្នឹងហើយបើយើងដឹករលឹកដោយថាចិត្តដែលកើតសរីរាង្គវាអីចឹងចិត្តសរីរាង្គកើតបាត់ហើយវារលត់បាត់ហើយមានជាបច្ចុប្បន្នណាហ្នឹងហើយចឹងលោភៈនឹងកើតបាត់ហើយបើសតិកើតលោភៈអត់កើតទេបើលោភៈកើតសតិអត់កើតទេប៉ុន្តែសតិនឹងទៅចាប់យកនៅអតីតធម្មីអារម្មណ៍ជាអតីតកន្លងទៅហើយចុះបច្ចុប្បន្នយ៉ាងណាគឺมันបានទៅចាប់យកសរីរាង្គពីអតីតឬកំពុងសង្កេតពិនិត្យចិត្តបច្ចុប្បន្នតែបច្ចុប្បន្នហ្នឹងចិត្តរបស់ខ្លួនឯងកំពុងគិតអីកំពុងធ្វើអីដឹងឥឡូវហ្នឹងអាហ្នឹងឈ្មោះថាដឹងបច្ចុប្បន្នបានមโนទ្វារដែលយើងកំពុងគិតថាធ្វើអីចាប់អីកាន់អីកំពុងតែធ្វើហ្នឹងឯងឈ្មោះថាបច្ចុប្បន្នអត់បានទៅគិតថាព្រឹកមិញធ្វើអីគណៈមុនធ្វើអីអត់ទេហ្នឹងឯងអាហ្នឹងថាមโนទ្វារមានបច្ចុប្បន្នជាអារម្មណ៍កណាលោកចក្រណាតោះឡើយប៉ណ្ណឹងអឺតទៅមុខមេរៀនយើងទាំងដោយសារញាតិញោមរំលឹកក្នុងថ្នាក់រៀនមានម៉ោងរំលឹកអីហើយអាត្មាមិនចាំបាច់រំលឹកអីទៀតទេហើយចូលទៅមកតែម្ដងហើយយើងមានម៉ោងរំលឹកផងមាន homework ផងអញ្ចឹងវាប៉ុណ្ណឹងហើយមិនចេះទៀតដឹងថាម៉េចទេណាហ្នឹងហើយអេគួរតែចេះវាមិនចេះទេរៀនទៀតអារម្មណ៍ពិសដា21អារម្មណ៍ពិសដា21គឺក្នុងទីនេះយើងនិយាយត្រឹមអង្គធម៌សិនណាយល់អង្គធម៌សិនពួកញាតិញោមអីហ្នឹងស្ដាប់ទៅដោយសារពេលខ្លះទៅនិយាយពីមហាកតាអារម្មណ៍គាត់មិនយល់នឹងអីគេនិយាយបរមត្ថអារម្មណ៍នឹងអីគេពេលខ្លះទៅអត់យល់អាពាក្យបញ្ញត្តិរបស់ពាក្យហ្នឹងណាតែអញ្ចឹងទៅការគិតឬការពិចារណាការយល់អត្ថរបស់ពាក្យដែលអាត្មានិយាយហ្នឹងគាត់ចាប់អត់បានអញ្ចឹងអាត្មារាល់មូលហេតុឃើញថាដោយសារញាតិញោមអត់ទាន់យល់អង្គធម៌របស់អារម្មណ៍សំបីតអតីតអារម្មណ៍ហ្នឹងគាត់គិតមិនឃើញហ្នឹងខ្លះហើយនិយាយពីបរមត្ថអារម្មណ៍ហ្នឹងក៏មិនដឹងថាគេជាបរមត្ថទៅទៀតអញ្ចឹងពិបាកអញ្ចឹងញោមមើលអង្គធម៌ទាំងអស់នេះឲ្យយល់មិនត្រឹមឲ្យយល់ទេចាំទៀតចាំមិនស្រួលនិយាយគ្នាស្រួលនិយាយទៅមកទៀតអញ្ចឹងទី1កាមារម្មណ៍អញ្ចឹងអារម្មណ៍មាន21ទេដែលឮថា25 20អីហ្នឹងប្រហែលជាច្រឡំហើយណាចិត្តណាដែលមានអារម្មណ៍25ញោមអារម្មណ៍មានអត់ញោមអារម្មណ៍កណ្ណាលោកចាស់កណ្ណាបាក់ញូតកណ្ណាសូមនមស្ការលោកចាស់ចិត្តណាមានអារម្មណ៍បាន25នោះមានកសិណ10អសុភៈ10មានបឋមឈិនចិត្ត3ដួងលោកចាស់គ្រូហ្នឹងហើយមានកសិណ10អសុភៈ10កោកោថាសៈសត្វតបញ្ញត្តិ1អនាបាសត្វតបញ្ញត្តិ1ពយមនីបញ្ញត្តិ1ទុគិតៈសត្វតបញ្ញត្តិ1ហើយនឹងសុគតសត្វតបញ្ញត្តិ1លោកអ្នកគ្រូ
ហ្នឹងហើយកណាសូមអរគុណហ្នឹងហើយអញ្ចឹងគេថាអារម្មណ៍25គឺអារម្មណ៍ហ្នឹងឯងហ្នឹងហើយតែជានិយាយទៅលើអារម្មណ៍ហ្នឹងឯងបានហៅថាអារម្មណ៍25មានអារម្មណ៍21នេះទេហ្នឹងហើយហើយបើគិតនៅក្នុងអារម្មណ៍25ហ្នឹងបើមកដាក់នៅក្នុងអារម្មណ៍21ហ្នឹង25ហ្នឹងបានតែមួយអារម្មណ៍ទេហ្នឹងហើយមួយហ្នឹងមួយអត់គ្រប់ទៀតណាមួយអត់ពេញទៀតណាក្នុងបណ្ដា21នេះ25ហ្នឹងបានតែមួយទេគឺបានបញ្ញត្តិសារោហើយបានហ្នឹងអត់តាន់គ្រប់បញ្ញត្តិរបស់គេទៀតហ្នឹងហើយនៅបញ្ញត្តិខ្លះនៅខ្វះអញ្ចឹងមួយគឺកាមារម្មណ៍អង្គធម៌បានដល់កាម754ចេតសិក52រូប28បានជាអារម្មណ៍6ហ្នឹងហើយអញ្ចឹងលោកបច្ចកតុយទៀតណាបរមត្ថហ្នឹងវាមានចិត្តចេតសិករូបហើយបច្ចៈថាអារម្មណ៍ហ្នឹងបានបំបែកនៅក្នុងអារម្មណ៍6បានបានទៀតបានតែមួយទេហើយបាន6រូបសំឡេងក្លិនរសផលិតពៈនិងធម្មាមានអារម្មណ៍ហ្នឹងហើយនឹងយោមត្រូវចាំអញ្ចឹងនៅពេលដែលសួរថាតើចិត្តប្រមាណដួងដែលដឹងនៅកាមអារម្មណ៍អញ្ចឹងយើងគិតនិយាយដល់កាមអារម្មណ៍យើងមិននឹកឃើញដល់ចិត្ត54ចេតសិក52រូប28គិតមកដល់នឹងភ្លាមតែម្ដងហ្នឹងហើយចាំរកមូលហេតុទៀតម៉េចចាំបញ្យលទៀតហ្នឹងហើយអញ្ចឹងហៅថាចិត្តដែលទទួលកាមអារម្មណ៍ហើយបើសួរថាតើចិត្តដែលទទួលកាមអារម្មណ៍ហ្នឹងហ្នឹងហើយកាមអារម្មណ៍ហ្នឹងជានាមធម៌ឬក៏ជារូបធម៌ហើយញោមឆ្លើយមើលកាមអារម្មណ៍ហ្នឹងអារម្មណ៍ដែលជាកាមអារម្មណ៍ជារូបធម៌ឬក៏នាមធម៌ជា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 រូបធម៌ទៀតព្រះអង្គជារូបធម៌ផងលោកម្ចាស់គ្រូមានរូបចុះជារូបធម៌ដែរណាជានាមធម៌ផងជារូបធម៌ផងហើយសួរថាតើកាមអារម្មណ៍នឹងជាបរមត្ថធម៌ទេជាបរមត្ថជាបរមត្ថជាបរមត្ថបរមត្ថដែរលោកម្ចាស់បរមត្ថហើយកាមអារម្មណ៍នឹងជាបញ្ញត្តិដែរឬទេជាបញ្ញត្តិបរមត្ថទៀតជាបញ្ញត្តិផងជាបរមត្ថផងជាបរមត្ថសត្វលោកម្ចាស់គ្រូនឹងជាបរមត្ថសត្វអត់មានបញ្ញត្តិទេហ្នឹងហើយចឹងជាហ្នឹងជាបរមត្ថជានាមផងជារូបផងហ្នឹងហើយយើងនិយាយថាចិត្តដែលជាកាមអារម្មណ៍ហ្នឹងជាអតីតជាបច្ចុប្បន្នឬក៏ជាអនាគតបានអត់ថាកាលណាមួយបានអត់បានលើចាក់បានកែបានលោកចាស់គ្រូទាំង3កាលទាំង3កាលតែម្ដងទៀតទាំងបាន3កាលហ្មងហ្នឹងហើយទាំង3កាលត្រូវបច្ចុប្បន្នអតីតអនាគតហេតុអីបានយើងនិយាយថាអារម្មណ៍នឹងបានទាំង3កាលមូលហេតុអីអំណាចណាអតីតគុណឃើញបច្ចុប្បន្នពររៀនហ្នឹងគុណឃើញអនាគតគុណឃើញថាបរមត្ថលោកម្ចាស់បរមត្ថមានអឺ
ការរលត់អញ្ចឹងអាចមានគ្រប់ទាំង3ការលោកម្ចាស់ព្រោះមានការកាត់រលត់ហ្នឹងហើយដែលយើងហៅថាមានទាំង3កាលពីព្រោះសភាវៈទាំងអស់ហ្នឹងជាសង្កតធរឬក៏អសង្កតធរសង្កតធរជាសង្កតធរលោកម្ចាស់ហ្នឹងហើយការសង្កាកើតរលត់សង្កតធរសង្កតអូសង្កតបើវាជាសង្កតធរវាកើតពីបច្ច័យអញ្ចឹងរបស់ណាដែលកើតពីបច្ច័យរបស់នោះត្រូវកើតហើយនឹងរោរលត់ហើយនឹងរោអើមានអីស្រួលទាំងអីហ្នឹងណាខ្លាយទៅចេះអស់ស្រួលទៅអីតែវល់ផ្លិចស្រួលខ្ញុំចាស់ស្រួលអើមានអីមានអីទៅយើងយល់មូលហេតុទៅជួនកាលញាតិញោមខ្លះឆ្លើយត្រូវដែរប៉ុន្តែត្រូវព្រាវមិនយល់ខ្លួនឯងដល់គ្រូថាត្រូវក៏ត្រូវតាមគ្រូអញ្ចឹងទៅតែអញ្ចឹងក៏អត់យល់ខ្លួនឯងតែអញ្ចឹងក៏ផ្លិចទៅវិញទៅណែកុំយល់ទៅតាមគ្រូថាណាគឺថាឯកភាពជាមួយនឹងគំនិតរបស់ខ្លួនឯងជាមួយនឹងគ្រូគ្រូនិយាយមិនត្រូវប្រឆាំងមួយគ្រូទៅឲ្យគ្រូថា1 1 2 2សង្កតៈក៏សង្កតៈតាមគ្រូកាល3ក៏កាលតាមគ្រូអត់អញ្ចឹងឯងហើយដល់ពេលគេលើណាណាងមិនអញ្ចឹងមកពីរៀនមួយគ្រូថាអញ្ចឹងអត់ទេយល់ខ្លួនឯងថាអញ្ចឹងមែនអត់យកមកគ្រូនិយាយខុសតាមគ្រូលោកតែហៅអាត្មានិយាយខុសហ្នឹងហើយខ្ញុំមិនខុសតាមអាត្មាដែរមិនកើតហ្នឹងហើយអឺខ្ញុំសុភីមានអីកណាថ្លែងគុំគុណចាស់អឺកណាឆ្លល់ត្រង់ថាអឺកាមេរ៉ងវាបានដល់កម្មវចរៈ74ចិត្តសឹក52រូប28បានដល់អារម្មណ៍6កណាឆ្ងល់ត្រង់ថាអារម្មណ៍6ហ្នឹងអឺស្អីខ្លះគុណចាស់អារម្មណ៍អាកន្លែងអារម្មណ៍6ហ្នឹងរាប់ហើយមិញឯងខ្ញុំសួរទីនេះតែរាប់ហើយរូបអារម្មណ៍ជាដើមបានរូបខ្លះលែងផលតពៈធម្មារម្មណ៍ហ្នឹងមកអោមអូចា៎ចាចាកណាគុំចាស់ដោយសារកណាមិញអត់ស្ដាប់អត់បានទេគុំចាស់បញ្ហាអ៊ីនធឺណិតតិចណែតាហើយម្យ៉ាងទៀតអារម្មណ៍6ហ្នឹងដូចថានិយាយហ្នឹងវាថាបើនិយាយពីអារម្មណ៍ហ្នឹងគឺថាច្រើនមែនតើអារម្មណ៍6ហ្នឹងហើយរៀននៅវិបោឆែកទី1មកម្លេះអារម្មណ៍6ហ្នឹងណែតាទៅទៀតអញ្ចឹងអាហើយអង្គធរអារម្មណ៍6ហ្នឹងក៏ចែកហើយមេរៀនយើងមានអត់អារម្មណ៍6ហ្នឹងមានចែកអត់មេរៀនអារម្មណៈសង្ខៈចែកយើងមានលោកចាស់គ្រូកណាមានចាស់ចែកក្នុងសិភៅច្បាស់ចែកតាំងពីមេរៀនដំបូងតោះអញ្ចឹងអារូម28ប៉ណ្ណឹងក្នុងអារម្មណ៍6មហកតាអារម្មណ៍កាលណាបើនិយាយមហកតាអារម្មណ៍យើងត្រូវគិតទៅដល់អង្គធម៌គឺមហកតាចិត្ត27រូបចេតសិក35បានអារម្មណ៍1អារម្មណ៍អីញោមអារម្មណ៍1ហ្នឹងអមិរម្មណ៍ធម្មិរម្មណ៍ធម្មិរម្មណ៍ចាធម្មិរម្មណ៍ហ្នឹងហើយធម្មិរម្មណ៍
រាមមួយគឺថាមេរាមអត់មានជារូបអត់មានជាសំឡេងក្លិនរសផោថាពៈទេហើយមូលហេតុអីបានហៅថាចិត្តនឹងជាមហាកតារមដោយសារវាផ្សេងពីកាមារមត្រង់ថាវាជាតួមហាកតចិត្តយកតួមហាកតយកតួមហាកតចិត្តនឹងដើរតួជាអារម្មណ៍នឹងទៅហៅថាមហាកតារមអតារមដែលមានមហាកតជាអារម្មណ៍ចឹងសួរតាមហាកតចិត្តនេះជាបរមត្ថឬក៏ជាបញ្ញត្តិកណាជាបរមត្ថលោកចាជាបរមត្ថចាក្រោជាបរមត្ថព្រះអង្គជាបរមត្ថបរមត្ថហ្នឹងហើយហើយជានាមឬក៏ជារូបជានាមជានាមលោកចាជានាមជាលោកយៈឬក៏លោកតរៈជាលោកយៈលោកយៈហើយកាលវិញបានប្រមាណកាលអារម្មណ៍ហ្នឹងបាន3កាល3កាលដែរមួយកាលទេតៃតកាអញ្ចឹងយៈកណាហើយតែប្រមាណកាលចឹងទេអាចក្រោមហកតារមហកតារមមហកតៈមហកតៈមហកតារមបានដល់មហកតៈចិត្តមហកតារមបាន3កាលហើយព្រះអង្គបាន3កាលចាស់ក្រោមចាក្មួយយកចង់3កាលដែរណាកន្លែងចាស់ភាថាតែមួយកាលទេចាស់ភាដឹងមកដឹងគាត់ត្រូវដឹងកណាត្រូវកណាថា3កាចាស់ក្រោហ្នឹងហើយហេតុអីបានថា3កាមកញោមអំណាមណាយយើងជន់ហេងយល់ថាម៉េចយល់ថាមហាកតចិត្តហ្នឹងអាចពេលលោកចម្រើនឈានមិញលោកមិននឹកឃើញពីអតីតកាលដែរចាស់ក្រោហើយនឹងបច្ចុប្បន្ននឹងអនាគតដែរបានចម្រើនឈានមកតាំងមិញចាស់ក្រោបញ្យល់ហ៎អញ្ចឹងកណាថា3កាលអានេះយកចិត្តហ្នឹងដើរតួជាអារម្មណ៍របស់គេមិនចិត្តហ្នឹងទៅដឹងអារម្មណ៍ហ្នឹងនេះកន្លែងនេះមិនយកចិត្តហ្នឹងទៅដឹងអារម្មណ៍ទេកន្លែងនេះចិត្តហ្នឹងទៅជាសភាវៈដែលជាអារម្មណ៍របស់គេវិញតែញោមគិតទៅដល់អារម្មណ៍អាត្មាសួរទៀតថាមហកតៈមានអីជាអារម្មណ៍ហ្នឹងទៅម្សាទៀតទៅរកគិតដល់អារម្មណ៍របស់មហកតៈហ្នឹងផ្សេងទៀតមានបញ្ញាមានបរមត្ថមានស្អីស្អីច្រើនទៀតឥឡូវនេះមិនមែនយកមហាកតៈនឹងទៅគិតអារម្មណ៍ទេគឺខ្លួនឯងដើរតួជាអារម្មណ៍របស់គេតើនេះកន្លែងនោះតាមមโนទ្វាលំចាស់ក្រមមហាកតាអារម្មណ៍នឹងមិនតាមមโนទ្វាតាមអារម្មណ៍6អញ្ចឹងលោកបានទាំងអតីតអនាគតហើយបច្ចុប្បន្នបានទាំង3នឹងចាស់ក្រមមកញោមចន្ទុភេសមាញ់លើ3កាលដែរជួយបញ្យល់បន្តិចមើលមាញ់អត់តន់ច្បាស់ញោមចន្ទហេអឺកណាត់ស្វែងគុំព្រះអង្គដូចជាកាលដែលបានឈានហើយសិតទៅវិនិច្ឆ័យវិញណាហើយនឹកដល់ឈានដែលខ្លួនបានអញ្ចឹងទៅជាអតីតព្រះអង្គមួយទៀតដល់ពេលចម្រើនវិបស្សនាទៅមានអារម្មណ៍ជាបច្ចុប្បន្នហ្នឹងព្រះអង្គយកនេះកណាយល់តែអត់សូវចេះនិយាយតែ
កណាយល់ព្រះអង្គដូចយកអារម្មណ៍បច្ចុប្បន្នហ្នឹងជាយមហកតៈហ្នឹងយមហកតៈហ្នឹងជាអារម្មណ៍របស់វិបស្សនាគ្នាពេលបច្ចុប្បន្នព្រះអង្គតែកកណាយល់តែអត់ចេះពយល់ព្រះអង្គស្មាត់ទោដល់ពេលអតីតនេះស្ទៀងមិញហែងដែរណាមិញស្ទៀងដូចគ្នាណាដល់ពេលអពយល់អញ្ចឹងដែរណាមិញយល់អញ្ចឹងដល់ពេលអនាគតកាលព្រះអង្គដូចអឺដល់ឃើញថាអឺនិករកឈានដែលដែលខ្លួនបានវិនិច្ឆ័យហើយអឺក៏ចម្រើនមកវិញព្រះអង្គគណៈអត់ចេះនិយាយតែគណៈអត់សូវច្បាស់កន្លែងហ្នឹងព្រះអង្គដូចអនាគតចឹងណាព្រះអង្គសម្រាប់ទោះព្រះអង្គអរគុណអឺអានឹងយើងនិយាយទៅវានឹងអាចដូចយើងនិយាយពីហាក់បីដូចថាមហកតៈនឹងវាមានអារម្មណ៍ឧទាហរណ៍អាត្មាសួរញោមបន្ថែមទៀតទៅកុំឲ្យច្រឡំណាទៅថាតើមហកតៈ27ណាបើសិនសួរដល់អារម្មណ៍វិញមហកតៈ27ហ្នឹងអាចមានបច្ចុប្បន្នអតីតអនាគតមកជាអារម្មណ៍បានអត់ព្រះអង្គកកណាសូមស្មាតទោអានឹងអត់បានទេព្រះអង្គកកណាច្រឡំណែនឹងអត់បានទេព្រះអង្គយើងប្រយ័ត្នច្រឡំកន្លែងហ្នឹងច្រឡំរឿងមហកតៈមានអារម្មណ៍អីថ្ងៃមួយទៀតមហកតៈហ្នឹងកើតក្នុងកាលអីនឹងមហកតៈមានកាលអីខ្លះមកជាអារម្មណ៍ហើយអាខ្លួនឯងនេះកើតក្នុងកាលណាចឹងសំណួរហ្នឹងពីរផ្សេងគ្នាហ្នឹងចឹងសភាវៈហ្នឹងវាមានកាលអត់ហើយមួយទៀតសភាវៈហ្នឹងវាដឹងអារម្មណ៍ក្នុងកាលទាំង3អត់ដឹងបច្ចុប្បន្នអតីតអនាគតហ្នឹងអង្គកណាសូមឱកាសព្រះអង្គ27ដួងហ្នឹងបើសិនជាដាច់ជួរអារម្មណ៍វាមានតែ2អតីតកាលមានតែ2កាលទេព្រះអង្គគឺបច្ចុប្បន្នកាលហ្នឹងអតីតកាលព្រះអង្គកណាសូមស្មាតទោះណែវាអាចដឹងអតីតកាលខ្លះតែតកតងនឹងចិត្ត6ដួងតែឥឡូវហ្នឹងយើងវាញ៉ៃដាច់ទៅតាវាដើរតួជាអារម្មណ៍ដូចស្មាបានបញ្យលខាងលើបញ្ញោមយល់និយមន័យខាងលើដូចថាហេតុអីបានថាកាមអារម្មណ៍ហ្នឹងវាមានកាល3អតីតបច្ចុប្បន្នអនាគតមកពីអាត្មានិយាយមិញថាវាជាសង្កតធរអញ្ចឹងមហកតចិត្តនេះក៏ជាសង្កតធរដែរអញ្ចឹងវាកើតហើយរលត់អត់រលត់វាកើតរលត់អញ្ចឹងបើវាកើតហើយវារលត់វាជាអតីតកាលបើវាកំពុងតែចម្រើនហើយកើតឡើងកំពុងតែកើតឡើងហ្នឹងគឺឈ្មោះថាមហកតហ្នឹងជាបច្ចុប្បន្នហើយមហកតវានឹងកើតទៅអនាគតដែលយើងទាំងអស់គ្នានឹងបានឈានឲ្យទៅខំចម្រើនតែវាមិនតាន់បានទេឥឡូវហ្នឹងគិតមិនក៏គិតមិនឃើញដែរតែអនាគតយើងនឹងបានហើយពេលដែលអនាគតនឹងកើតឡើងដូច្នេះសភាវៈហ្នឹងវាតតែឥឡូវហ្នឹងយើងឧទាហរណ៍ថាយើងកំពុងបានសភាវៈហ្នឹងនឹងកើតហើយវានឹងរលត់ទៅវាកើតហើយកំពុងកើតវានឹងរលត់ទៅអញ្ចឹងវារលត់ទៅហើយកើតថ្មីហ្នឹងឯងហ្នឹងឈ្មោះថាអនា
គាត់ដោយសារមានការរលត់ពីបច្ចុប្បន្នហើយមានបច្ចុប្បន្នដោយសាររលត់ពីអតីតអញ្ចឹងសភាវៈហ្នឹងស្ថិតនៅក្នុងតេកាលិកៈស្ថិតនៅក្នុងអារម្មណ៍ជាបច្ចុប្បន្នបានក៏បានអតីតក៏បានណាគាត់ក៏បានអញ្ចឹងឈ្មោះថាកាល3ហ៎បាទអារម្មណ៍ហ្នឹងណាឈ្មោះថាកាល3ព្រោះវាកើតក្នុងកាលទាំង3ព្រោះកន្លែងនេះនិយាយពីវាជាអារម្មណ៍ទេហ្នឹងហើយអានេះអាត្មាចង់និយាយពីសភាវៈចិត្តហ្នឹងណាសភាវៈបរមត្តហ្នឹងវាកើតបានកាល3ព្រោះវាជាសង្កតធម៌បើវាជាព្រះនិព្វានវាអត់មានកាលវាជាកាលវិមុតដែរតាន់បានទេញោមព្រះអង្គកកណាសូមស្មោះទោសសូមឱកាសបងកណាបងកណាយល់ឃើញថាមហាតចិត្ត27ឌួងហ្នឹងមានន័យថាបើសិនជាដាតួជាចិត្តអាហ្នឹងបាន3កាប៉ុន្តែបើសិនជាដាតួជាអារម្មណ៍វិញបាន2កាអញ្ចឹងមែនព្រះអង្គស្មោះទោសព្រះអង្គតែដាតួជាអារម្មណ៍បាន2កាកាលអីខ្លះកកណាយល់ឃើញថាបើមហាកតចិន27ឌួងណាបើសិនជាដាតួជាអារម្មណ៍បាន2កាគឺបច្ចុប្បន្នកាលនិងអនាគតកាលប៉ុន្តែបើសិនជាអះពីអតីតនិងបច្ចុប្បន្នកាលប៉ុន្តែបើសិនដាតួជាចិត្តវិញវាបាន3កាលព្រះអង្គតើស្មាតទោសសូមអង្គជួយកែសំណម្រៅផងស្មាតទោសសភាវៈណាដែលកើតរលត់ភាវៈហ្នឹងគឺវាស្ថិតក្នុងតេកាលិកៈហើយអញ្ចឹងណាហ្នឹងហើយប៉ុន្តែបើដាតួជាអារម្មណ៍តែញោមលើកមិនអញ្ចឹងដាតួជាអារម្មណ៍វានៅក្នុងហ្នឹងអតីតអារម្មណ៍ក៏បានដែរហ្នឹងហើយហើយបានអីទៀតអនាគតអារម្មណ៍មានអត់អាចដើរទៅជាអនាគតរបស់ចិត្តបានអត់បានតកាលព្រះអង្គណាព្រះអង្គកណាសូមស្មាតទោសតើមហាកតចិត្ត27ទាំងបើយើងដើរទៅជាអារម្មណ៍มันអាចបានទៅអនាគតបានទេព្រះអង្គកណាគិតថាអត់បានទេព្រះអង្គបានតែពីបច្ចុប្បន្ននិងអតីតកាលសូមស្មាតទោសអរគុណព្រះអង្គនេះអញ្ចឹងងាញោមនេះអតីតអារម្មណ៍អនាគតអារម្មណ៍បច្ចុប្បន្នអារម្មណ៍ចិត្តទាំងអស់ចេតសិករូបទាំងអស់អាចជាអតីតអនាគតបច្ចុប្បន្នបានទាំងអស់តើនេះអានឹងបើនិយាយពីចិត្តទាំងអស់សិតតើអាចជាអតីតអនាគតបច្ចុប្បន្នឲ្យតែសភាវៈណាដែលការរលត់ភាវៈហ្នឹងកើតបានជាអតីតអនាគតបច្ចុប្បន្នទាំងអស់ប៉ុន្តែកន្លែងនេះនៅក្នុងមេរៀនរបស់យើងហ្នឹងដែលថាអារម្មណ៍ដែលអាចយកមហាកតៈមកជាអារម្មណ៍បានគឺវាបានតែធម្មារម្មណ៍ទេហើយវាតាធម្មារម្មណ៍អញ្ចឹងធម្មារម្មណ៍ហ្នឹងជាកាលណាសួរញោមធម្មារម្មណ៍វាបានកាលប្រមាណធម្មារម្មណ៍ធម្មារម្មណ៍បានកាល3ព្រះអង្គណាបានអតីតបច្ចុប្បន្នអនាគតអញ្ចឹងបានហើយមានអីទៀតចាំហើយបងចាស់គ្រូបញ្យល់អញ្ចឹងសួរជាកណាវែងឆ្ងាយចិត្តគ្រូ
មែនឆ្ងាយពេកកណាដល់ពេលចាក់ក្រោស្រួលយល់កណាយល់ព្រះអង្គយល់ហើយអាចយល់ហើយចាក់ក្រោណែតាញញោមមានអ្នកមិនយល់ក្នុងកែមនីជួយខ្ញុំកែមនីយល់ដល់ម៉ោងម៉ោងអូកណាសុំតោះលោកម្ចាស់អឺមិញលោកម្ចាស់កណាលោកម្ចាស់អឺមានចាររិកាតកតងតាមរឿងកាល3អឺមកាលអនាគតបច្ចុប្បន្នហើយនិងអតីតចូលលោកម្ចាស់ក្នុងករណីមហកតារំដែលមហកតៈ727ហ្នឹងมันមានអឺគាត់มันមានអារម្មណ៍មួយទៀតដែលជាបញ្ញត្តិហ្នឹងมันជាការវិមុតមួយទៀតដល់លោកម្ចាស់តែមានមានណានេះជាបរមត្តតែអានេះមិនមែនមែនមហកតាស្មាបជ្ជៈមិនមែនមហកតានឹងវាទៅដឹងអារម្មណ៍ហីកន្លែងនេះខ្លួនវាដើរតួជាអារម្មណ៍របស់គេវិញខ្លួនគាត់ជាអារម្មណ៍របស់គេកណាកណាចឹងអត់អីទេបើជាអារម្មណ៍គាត់ជានាមនាមអារម្មណ៍ចឹងគាត់ជាបរមត្តកណាអរគុណណែខ្លួនគាត់ជានាមអារម្មណ៍ខ្លួនគាត់ជាអតីតអារម្មណ៍ណែក៏បានជាបច្ចុប្បន្នអារម្មណ៍ក៏បានជាអនាគតអារម្មណ៍ក៏បានតែគាត់អត់ដឹងអារម្មណ៍ទេកន្លែងនេះមិនមែនតែទួតដឹងអារម្មណ៍ទេខ្លួនគាត់តែទួជាអារម្មណ៍ដែលត្រូវគេដឹងវិញគាត់អ្នកទទួលរងអំពើវិញក្នុងពេលនេះកណាលោកម្ចាស់គាត់គឺជាអារម្មណ៍គាត់មិនមែនជាចិត្តខ្លួនឯងទេគាត់ជាចិត្តហើយបន្តែគាត់ដើរទួជាអារម្មណ៍នឹងក្នុងម៉ោងនេះតើតែញាតិញោមខ្លះជាគ្រូបង្រៀនជាអីចឹងគ្រូបង្រៀនញាតិញោមខ្លះគ្រូអភិធម្មក្នុងថ្នាក់ផ្សេងអីចឹងទៅដល់ម៉ោងនេះម៉ោងស្ដាប់អាត្មាមករៀនជាកូនសិស្សអាត្មាចឹងគេស្ដាប់ម្ដងអត់ធ្វើសកម្មភាពទេដល់ម៉ោងញោមទៅថ្នាក់ផ្សេងញោមធ្វើគ្រូបង្រៀនញោមនិយាយទៅឥឡូវម៉ោងនេះម៉ោងអីម៉ោងស្ដាប់ម៉ោងលោកម្ចាស់គ្រូអាត្មាម្ដងម្ចាស់គ្រូជាគ្រូហ្នឹងហើយចឹងញោមក្នុងពេលហ្នឹងញោមដូចជាទួអារម្មណ៍ចឹងអាត្មាអ្នកបញ្ចេញសកម្មភាពតាចឹងប៉ណ្ណឹងញោមលោកមិនគ្រូកណាមិញលោកចាស់គ្រូមិញច្រឡំមកកន្លែងអាចិតឌួងទីម៉ាទី2ហើយទី6វាដឹងមហកតាអារម្មណ៍នឹងដែរប៉ុន្តែវាដឹងជាអតីតសតមែនទេចាស់គ្រូកណាដឹងតែតាណាដល់ពេលយើងយកមកនិយាយទូទៅអាចច្រឡំគ្នាទៅណាណាចឹងបានកាល3ទីនេះបានដឹងមួយទៀតចាស់គ្រូណាអរគុណតាឥឡូវដល់មកញាតិញោមសាយមេត្តាបញ្ចប់តាទុកសាទុកខ្ញុំប្រកាសណាសូមគ្រប់អរគុណលោកម្ចាស់ទីអណៃហើយ